លោកថាអិទានិសូរិយាលោកសៈអដ្ឋិតាយៈបតិបកច្ចាំងណាថេឥឡូវនេះថ្ងៃរះហើយមានពលឺព្រះអាទិត្យហើយមិនបាច់អុជទៀនទេហើយបើពេលណាធ្វើពេលយប់អិទានិសូរិយាលោកសៈណដ្ឋិតាយៈបតិបកច្ចាំងអដ្ឋិនិយាយពីរឿងទៀនវសាម្ដងថ្ងៃមិញព្រឹកមិញមានគេសួរអាត្មាពីរនាក់ពីរឿងទៀនវសាហ្នឹងអ្នកខ្លះគាត់ប្រកាន់ថាទេទិញប្រេងទិញអំពូលសូឡាអំពូលភ្លើងម៉ាស៊ីនភ្លើងអីមកគាត់ថាមិនត្រូវទេតលទៀនវសាបានត្រូវប៉ុន្តែវត្តមួយនៅឯថៃគេបិទលែងទទួលទៀនហើយគេទទួលប្រេងវិញឬក៏ទទួលអំពូលវិញភ្លើងវិញដោយសារទៀនវាច្រើនពេកវាច្រើនអុចអុចឆេះកត់ដូច្នេះអាចារ្យខ្លះប្រកាន់ថាបើអត់មានទៀនវសាមិនត្រូវទេវាមិនបានអញ្ចឹងកើតជាសំណួរយកមកសួរអាត្មាអាត្មានិទានប្រវត្តិដើមឲ្យស្ដាប់តាមពិតទៀននេះភាសាបាលីដែលយើងប្រើហ្នឹងគឺបតិបៈបតិបហ្នឹងមានន័យថាគ្រឿងបំភ្លឺពីសម័យព្រះមិនមានម៉ាស៊ីនភ្លើងទេមិនមានអំពូលសូឡាទេក្រៅតែពីពលឺថ្ងៃអស់ទៅគឺប្រើទៀនហើយពំពោះក៏ប្រើទៀនសូត្រមន្តក៏ប្រើទៀនធ្វើសង្ឃកម្មក៏ប្រើទៀនដូចមានពាក្យនៅក្នុងសង្ឃកម្មលោកថាអិទានិសូរិយាលោកសៈអដ្ឋិតាយៈបតិបកច្ចាំងណាថេឥឡូវនេះថ្ងៃរះហើយមានពលឺព្រះអាទិត្យហើយមិនបាច់អុជទៀនទេហើយបើពេលណាធ្វើពេលយប់អិទានិសូរិយាលោកសៈណដ្ឋិតាយៈបតិបកច្ចាំងអដ្ឋិឥឡូវនេះថ្ងៃលិចឯងអត់មានពលឺថ្ងៃទេត្រូវតែអុជទៀនអុជប្រទីបឡើងអញ្ចឹងទៀននឹងសម្រាប់អុជបំភ្លឺពីសម័យនោះហើយក៏មិនសូវសបោដែរចាស់បុរាណពីដើមគេស្លពីកមួនខ្មុំចាស់ខ្មែរយើងស្លពីកមួនកមួនច្បក់គេយកផ្លែច្បក់មកស្ងោររងាស់យកកមួនវាធ្វើទៀនអ្នកខ្លះយកគ្រាប់សំរោងគ្រាប់លហុងខ្វងយកទៅដោតបន្តគ្នាសម្រាប់អុជបំភ្លឺអ្នកខ្លះមូលកណាត់យកទៅជ្រលក់ជាមួយជ័រទឹកជ័រចុងជ័រកគីជ័រជាទៀលហាលឲ្យក្រៀមធ្វើជាចន្លោះដើម្បីទុកដុតបំភ្លឺសម័យនោះវាក្រក្រគ្រឿងដុតនឹងណាស់ដូច្នេះមានរឿងនិទានពីបរោះម្នាក់មិនជាធូធាទេផ្ទះគាត់នៅជាយព្រៃហើយកព្រីកព្រីឪពុកម្ដាយស្លាប់ចោលនៅតែម្នាក់ឯងគាត់នោះទៅរកស៊ីកាប់អស់កាប់ឈើកាប់វល្លិក្នុងព្រៃយកមកលក់ដូរដើម្បីចិញ្ចឹមជីវិតសម័យថ្ងៃមួយគាត់ចូលក្នុងព្រៃកន្លែងគល់ឈើធំវារលំដួលទៅមានខ្លាឃ្មុំមួយលោតចេញផ្លោតពីគល់ឈើហ្នឹងគាត់ក៏ទៅហួសទៅមិនចាប់អារម្មណ៍ថ្ងៃក្រោយទៀតធ្វើដំណើរដល់គល់ឈើហ្នឹងមានខ្លាឃ្មុំលោតទៀតហេមិនចាប់អារម្មណ៍គ្រាន់តែសង្ស័យមកលើកណាក៏ឃើញខ្លាឃ្មុំទៅថ្ងៃក្រោយឃើញខ្លាឃ្មុំលោតចេញពីតំណឹងទៀតអេចុះមកជួបខ្លាឃ្មុំទៅតំណឹងទៅលបមើលកន្លែងគល់ឈើធំធំហ្នឹងមើលញោមកឲ្យស្រាប់តែអាចខ្លាឃ្មុំប្រហែល2 3អាទិសនៅកន្លែងហ្នឹងគាត់ឃើញពិនិត្យមើលអញ្ចឹងគាត់មកដល់ផ្ទះក៏និយាយប្រាប់ចាស់ចាស់ថាលោកតាទៅប្រាប់គេអ្នកភូមិថាលោកតាខ្ញុំឃើញអាចខ្លាឃ្មុំនៅក្នុងព្រៃជ្រៅមួយកន្លែងប្រហែល2 3អាទិសហើយតើយើងអាចយកធ្វើអីកើតដែរទេលោកតាអាចខ្លាឃ្មុំហ្នឹងតាតាជើងចាស់គាត់ធ្លាប់មានបទពិសោធន៍គាត់ប្រាប់ថាណែចៅអានឹងគេយកមកស្ងោររងាស់វាវាមានជាតិកមួនឃ្មុំគេយកអាកមួននឹងធ្វើទៀនឲ្យបំភ្លឺចៅអូអញ្ចឹងអ្នកស្រុកអ្នកភូមិយើងអត់មានប្រេងអត់មានអីអុចត្រូវហើយអញ្ចឹងយើងទៅកើបយកមកធ្វើទៀនចែកគ្នាបអាទេសទៅកើបយកមកទាំងអស់កើបសិតតែអាចខ្លាឃ្មុំនឹងដឹកអាទេសយកមកអង្គុយនាំគ្នាធ្វើស្លធ្វើកមួនទៀនបានប៉ិនមេជើងប៉ិនមេដៃប៉ិនកដៃប៉ិនកជើងគ្រប់ម៉ូតគ្រប់ប្រភេទតាមខ្លួនចង់បានបានច្រើនចែកអ្នកភូមិនឹងប្រើស្រាប់តែឃើញលោកនិមន្តមកព្រះមហារោហនថែនិមន្តមកហ៊ីយើងនៅផ្ទះមានទៀនមានប្រទីបអុចគ្រប់គ្រាន់នេះលោកនៅវត្តងឹតដល់អាយុបើអញ្ចឹងគិតគិតប្រគិនលោកហេប្រគិនមិនកើតទេរបស់អាចខ្លាឃ្មុំអញ្ចឹងលោកអត់បានបនឥឡូវឃើញលោកមកទៅសួរលោកសិនថ្វាយអង្គមបដិជាប្រគុណព្រះមហារោហនថាមានការអីញោមកណាសុំសួរបន្តិចកណានឹងមានទៀនច្រើនប៉ុន្តែទៀននឹងវារបស់មិនល្អទេដែលគុណហើយអាចខ្លាឃ្មុំចម្រាញ់មកពីអាចខ្លាឃ្មុំហើយបើសិនជាខ្ញុំកណាប្រគិនទៅប្រសង់បានបនដែរទេប្រគិនទៅវត្តបានដែរទេ លោកថាមានអីញោមចិត្តចូលវសាហើយកំពុងតែខ្វះប្រទីបខ្វះបំភ្លឺអីនឹងផងបើបានញោមប្រគេនអារឿងទៀននេះវាជារបស់អុចបំភ្លឺឯតើវាមិនសំខាន់ខ្លាឃ្មុំមិនខ្លាឃ្មុំទេឲ្យតែញោមប្រគេនបានអាទាំងអស់លឺអញ្ចឹងនាំគ្នាធ្វើឲ្យធំធំយកទៅប្រគេនលោកហៅអ្នកស្រុកអ្នកភូមិជួយស្លទៀនចាក់ទៀនសិតទៀននឹងហែយកទៅប្រគេនលោកឡើងក៏ក្រឹកក៏ក្រែងក្នុងកាលនោះសបាយណាស់ចេញជាប្រវត្តិហែទៀនវសាព្រោះមិនមែនទៅម្នាក់ឯងទេទៅទាំងភូមិមនុស្សទៅទាំងអស់គ្នាហែក្រឹកក៏ក្រែងដោយសបាយយកទៅប្រគេនលោកបានអីក៏បានទៀនដែរបានជាប្រពុតលោកសំដែងថាទីបតោហោតិចក្ខតោនណាឲ្យគ្រឿងប្រទីបគ្រឿងបំភ្លឺនេះឈ្មោះថាឲ្យភ្នែកភ្លឺភ្នែកល្អរាល់រាល់ជាតិណាញោមម្លោះហើយត្រេកអរជ្រះថ្លាណាសប្បាយរីករាយណាស់ត្រឡប់មកពីវត្តវិញគេក៏ទៅផ្ទះរៀងខ្លួនគាត់ក៏មកផ្ទះបាត់ផ្ទះគាត់អាលីងស្រាប់តែចេញផ្ទះធំមួយចងូងូនៅកន្លែងហ្នឹងគាត់ភ័យណាស់ហើយមិនក៏បាត់កូនខ្ទមខ្ញុំទៅចេញផ្ទះធំមកទៅហ្នឹងអត់ហ៊ានចូលផ្ទះហ្នឹងទេរត់ទៅវត្តវិញទៅថ្វាយអង្គមលោកភ័យអភ័យអយមអត្រេអសៈដេចគុណហើយអាឡ័យទៅមកធ្វើបុណ្យហែទៀនមកប្រគិនដេចគុណទៅវិញគេយកផ្ទះបាត់ស្រាប់តែចេញផ្ទះធំប៉ុណ្ណានៃមកពីណាមកមិនដែលឃើញសោះហើយមិនដឹងថាធ្វើពីអង្កាលហើយបាត់ហើយបានលោកប្រាប់ថាញោមអត់ដឹងប្រអិនទេវតាគេជ្រះថ្លាជាមួយញោមឃើញញោមដឹកនាំធ្វើហ្នឹងយល់ថារឿងនេះមិនមែនរឿងតូចទេរាប់ពាន់ឆ្នាំគេនឹងធ្វើតាមរាប់រយរាប់ពាន់ឆ្នាំតទៅមុខគេនឹងធ្វើហែទៀនវសានឹងតាមរហូតរឿងនេះធំណាស់មកពីណែឯងនឹងនាំអាចធ្វើអញ្ចឹងអញ្ចឹងប្រអិនជ្រះថ្លាប្រអិនប្រើនាតល័យទេវបុត្រប្រើវិសកម្មទេវបុត្រនិងពួកទេវតាឲ្យមកធ្វើផ្ទះឲ្យញោមចឹងពួកទេវតាគេមកគេធ្វើដោយរបស់ទឹកគេរុះរើអាចាស់នឹងចេញអស់គេដាក់អាថ្មីថ្មីពឹបចុះពឹបឡើងតែមួយថ្ងៃហើយបាត់ផ្ទះហ្នឹងដល់គាត់មកចូលមកឃើញចម្លែកចឹងទៅដាក់របស់របរប្រើប្រាស់តាំងស្អាតស្អាតនៅក្នុងហ្នឹងបានញោមចូលនៅទៅមិនអីទេពួកទេវតាគេធ្វើឲ្យញោមតាញោមអត់ដឹងអាឡ័យមកហាយទៀនភាសាគេធ្វើឯនោះដល់ឥឡូវគេធ្វើឲ្យបាត់ហើយញោមចូលនៅទៅបានគាត់នៅគាត់ត្រេកអរជ្រះថ្លារីករាយចឹងទៅបានមានប្រវត្តិហែទៀនភាសាមករហូតពេលហ្នឹងអញ្ចឹងមានពេលមួយនោះព្រះសិរីបុត្រជួបព្រះមោគលានជួបទេវតានៅឯឋានសួគ៌ឯនោះដល់ទៅពេលឃើញទេវតានឹងស្រស់ស្អាតក៏សួរថាមនាលទេវធីតានាងកាលនៅជាមនុស្សធ្វើបុណ្យអីបានជាមានរូបឆោមលោមពណ៌ល្អស្អាតយ៉ាងនេះទេវធីតានោះប្រាប់ថាព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គមិនមានបុណ្យអីធំដុំទេពេលមួយនឹងគេធ្វើបុណ្យគេនិមន្តលោកទេសនាហើយមិនមានពូលម៉ែតពូលភ្លើងគោមជាគៀងម៉ាំងសុងដូចយើងទេលោកទេសពីក្បាលល្ងាចទេសមិនតាន់ចប់ផងថ្ងៃលិចបាត់មនុស្សកំពុងតែជក់ស្ដាប់ធម៌អត់ហ៊ានអាឡើងចេញលោកក៏កំពុងតែទេសក៏មិនតាន់ចប់អង្គុយស្ដាប់ធម៌ទាំងងងឹតនឹងស្រាប់តែមានយាយម្នាក់ដើរមកពីស្រែក្រោមមកឃើញលោកទេសនាងងឹតចឹងគាត់ប្រញាប់ទៅផ្ទះអញមានទៀនពីរដើមអញយកទៅអុចបូជាពធសិនយកទៀនហ្នឹងមកអុចដាក់ពីមុខលោកទេសអញ្ចឹងភ្លឺមើលឃើញលោកផងមើលឃើញពុទ្ធបរិស័ទផងគាត់ជ្រះថ្លាណាស់ដោយសារពលឺទៀនអញមើលឃើញភ្លឺទាំងអស់គ្នាគាត់ត្រេកអរធ្វើឲ្យគាត់សប្បាយរីករាយមានបញ្ញាភ្លឺថ្លាហើយភ្នែកគាត់ក៏ល្អបានគាត់ស្លាប់ទៅមកកើតឋានសួគ៌ហ្នឹងបានប្រាប់ព្រះមោគលានថានឹងខ្ញុំបានដាក់ទៀនមកគូពីមុខក្រែទេសហ្នឹងបានខ្ញុំកើតមកមានរូបឆោមលោមពណ៌ជាទេវធីតាល្អប៉ុណ្ណឹងហ្នឹងណាលោកម្ចាស់បានមហាមោគលានថាអូអញ្ចឹងតើបានជាគេនិយមដាក់ទៀនបូជាបតទេសនាតាមយាយហ្នឹងទល់អសពថ្ងៃហ្នឹងឯងពីព្រោះថាឲ្យគ្រឿងបញ្ញាឲ្យប្រទីបឲ្យចក្ខុឲ្យភ្នែកភ្លឺក៏ប៉ុន្តែក៏ប៉ុន្តែអ្វីអ្វីវាមានការប្រែប្រួលប្រែអាម៉េចពីដើមអត់មានឡានទេប៉ុន្តែឥឡូវមានឡានពីដើមអត់មានម៉ូតូឥឡូវមានម៉ូតូពីដើមអត់មានម៉ាស៊ីនភ្លើងទេឥឡូវមានម៉ាស៊ីនភ្លើងមានមីក្រូលោកទេសជំនាន់នោះគ្មានមីក្រូទេលោកទេសឥឡូវមានមីក្រូដូច្នេះទៀនប្រើបានតែមួយមុខទេគឺអុចបំភ្លឺនិងដាក់គ្រឿងសក្ការៈបូជាព្រះនិងអុចបំភ្លឺតែប៉ុណ្ណឹងឯងប៉ុន្តែគេឆ្នៃរកឃើញភ្លើងអាគុយភ្លើងថ្មភ្លើងម៉ាស៊ីនភ្លើងសូឡាវាមានប្រយោជន៍លើសទៀនទៅទៀតឧបមាដូចយើងចង់ទេសនាដាក់មីក្រូលឺពេញភូមិដោយសារព្រឹបភ្លើងដោយសារប្រេងរបស់យើងដោយសារថ្លៃភ្លើងរបស់យើងអ្នកចេញដល់តែយើងក្តៅស្អុះយើងមិនអាចយកទៀនហ្នឹងមកអុចឲ្យត្រជាក់បានទេប៉ុន្តែភ្លើងនេះដូរទៅជាតង្ហាល់អូសឲ្យវិលបានតង្ហាល់លហើយទាំងអស់គ្នា ហើយបើយើងចង់ឲ្យផ្សាយធម៌ឲ្យលឺពេញភូមិយកទៀនទៅចាប់ធ្វើធ្វើអាគុយឲ្យវាភ្លឺទៅពេញភូមិឲ្យវាលឺសំឡេងក៏អត់លឺដែរតលតែមានភ្លើងបើដូច្នេះអាភ្លើងគេរកឃើញក្រោយនេះវាមានប្រយោជន៍ច្រើនជាងទៀនទៀតអញ្ចឹងបានគ្រប់វត្តបែរមកមានម៉ាស៊ីនភ្លើងគ្រប់វត្តបែរមកមានមេក្រូអពីមុនមានអាគុយឥឡូវដល់ម៉ាស៊ីនភ្លើងដល់សូឡាទៀតញោមមកគេអាចរៀនធម៌ឲ្យគេមានចំណេះចេះដឹងហើយជំនាន់នោះគេដដើមគ្នារកលោកភូមិស្រុកខ្លះមានសាលាមានរោងមានវត្តខ្វះលោកចឹងទៅចិត្តចាំភាសាគេរកលោកទៅនិមន្តលោកពីនេះលោកពីនោះមកចាំភាសានៅវត្តគេហ្នឹងចឹងទៅវត្តខ្លះក៏មានលោកចាំភាសាភូមិខ្លះក៏មានលោកនៅចាំភាសាកន្លែងខ្លះក៏អត់ដែលគេចង់បានលោកមកចាំភាសាស្រួលគេធ្វើបុណ្យទានក្នុងភាសាហ្នឹងកុំឲ្យពិបាកទៅរកលោកឆ្ងាយចឹងគេចូលចិត្តរកលោកមកដល់ទៅពេលក្នុងវស្សានេះវាមានការលំបាកព្រះអង្គអនុញ្ញាតឲ្យភិក្ខុសង្ឃស្រង់ទឹកអញ្ចឹងភិក្ខុសង្ឃត្រូវស្វែងរកសម្ពុតងូតទឹកសម្រាប់ស្រង់ទឹកបានជាញោមញាតមានប្រវត្តិមួយធ្វើសម្ពុតងូតប្រគេនលោកសម្រាប់ស្រង់ទឹកញោមញាតឲ្យពីដើមវាមិនសបោរោងចក្រដូចឥឡូវទេអញ្ចឹងសបោមិនសបោកណាត់ទេខ្វះណាស់ខ្សត់ណាស់ព្រះអង្គអនុញ្ញាតថាបង្សកោលចៃវរាំងនិសាយបពជាតតទេយវៈជីវំឧស្សាហោករណីយោអ្នកបួសហើយត្រូវតែអាស្រ័យសពុតងូតទឹកសពុតស្បង់ស្បៃត្រៃជាពរដែលបានមកដោយសម្ពុតបង្សកូលដើររើសពីកំណោសម្រាមរើសពីរៀនផ្សារកន្លែងគេចោលខ្មោចរបស់គេបោះចោលបានប្រប៉ិនបាតដៃប្រប៉ិនបាតជើងយកមកបោកយកមកគក់យកមកជ្រលក់យកមកដានដេធ្វើស្បង់ធ្វើស្បៃធ្វើត្រៃធ្វើជាពោប្រើប្រាស់ទៅដូច្នេះលោកចាប់ផ្ដើមដើររសពុតងូតដើររជាពោជំនាន់នោះមានប្របាកខ្លះខ្លះដែរលោកអង្គខ្លះលោកដើរស្វែងតាមគំនរសម្រាមអង្គខ្លះដើរស្វែងតាមរៀនផ្សារក៏លោកមានកណាត់គេចោលហើយមានអង្គខ្លះទៅរកតាមកន្លែងគេចោលខ្មោចព្រោះគេគ្របកណាត់សទៅលើខ្មោចហ្នឹងលោកបកយកមកនៅឥណ្ឌាគេគ្របកណាត់ក្រហមដែរបកយកមកយកមកបោកគក់ជាលក់ធ្វើស្បង់ស្បៃត្រៃជាពោប្រើប្រាស់មានលោកតាមួយអង្គនោះ លោកទៅរកកន្លែងខ្មោចស្រាប់តែមានខ្មោចគេយកទៅចោលមួយឡើងហើមស្ពីងហើយគេគ្របកណាត់លោកឃើញអញ្ចឹងអូបានណាកណាត់ហ្នឹងបានអាត្មាអញដើរទៅតម្រង់ខ្មោចហ្នឹងមានពួកអសុរកាយវាទៅស៊ីសាកសពហ្នឹងហើមស្អុយខ្ទុះឈាមអញ្ចឹងពួកអសុរកាយវាទៅស៊ីដល់ពេលវាឃើញលោកទៅតម្រង់វានឹកថាលោកប្រកាសជាមកដដើមចំណីអញបើអញ្ចឹងទៅហ៊ានទៅលោកមកដដើមអញទប់ទល់អសុរកាយឃើញលោកដើរមកដល់កន្លែងខ្មោចហ្នឹងចាប់ជាយកណាត់ហ្នឹងវាភ័យអូលោកមកដដើមអញមែនបើអញ្ចឹងអញទប់ទល់សិនសំដែងរិទ្ធចូលក្នុងខ្មោចហ្នឹងដូចគេចូលរូបអរិយអញ្ចឹងចូលភ្លុចស្រាប់តែខ្មោចចេះងើបឈរហើយហើមស្ពីងប្រប៉ិនស្បោងងើបឈរដល់ហើយញោមអើយលោកមិនទាន់សម្រេចអរហន្តផងមានតែទប់ទល់អីកើតបើខ្មោចហើមចេះងើបហើយលោកដាក់ម៉ាស៊ីនកែងរត់វឹងរត់មកសន្ធុសងាកក្រោយខ្មោចវារត់តាមអ៊ីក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 មកកាន់តែចិត្តឡើងចិត្តឡើងអាត្មាអញបើមិនតម្លើងហ្គាឲ្យខ្លាំងទេខ្មោចមកតន់ឥឡូវហើយដល់អញ្ចឹងលោកក៏លេងអស់ហ្គាហ្មងតម្រង់វត្តហើយដីធ្លុបហើយពេលនេះរត់ឲ្យតម្រង់វត្តទៅដល់ផ្លោះលបងភ្លុចចូលក្នុងវត្តស្រាប់តែខ្មោចវាទៅដល់អាគៀនលបងវត្តហ្នឹងវាមិនចូលអសុរកាយវាចេញភ្លុចទៅខ្មោចអលំក្រាំងនៅគៀនលបងនោះបានប្រពុតលោកហាមភិក្ខុសង្ឃថ្ងៃក្រោយទៅឆាកយកកន្លែងខ្មោចយកឈើច្រត់ចាក់មើលផងបើខ្មោចនឹងនៅមមនៅតសៃនៅអីទេប្រយ័ត្នប្រយែងព្រោះអាព្រាយអសុរកាយវាចូលក្នុងខ្មោចនឹងអាចប្រើរូបនឹងឲ្យរត់បានចឹងបានយើងចំណាំថាអូតែពេលស្លាប់ទៅមានឆ្មាមកកឡងឬលូតកឡងលើខ្មោចព្រោះតែឆ្មាលូតកឡងហើយសាកសពនឹងបាត់ដែរចេះងើបដើរទៅបាត់ហើយតាមពិតអាឆ្មានោះមិនមែនឆ្មាយើងទេគឺពួកអសុរកាយនឹងឯងពួកព្រាយនឹងវាមកយករូបនឹងវាមានតែព្រលឹងអត់មានរូបហើយចេះបើរូបនេះអាព្រលឹងស្លាប់បាត់នៅរូបនៅដៃនៅជើងអាចដើរបានវាទៅចូលក្នុងរូបនឹងយកមកប្រើអញ្ចឹងខ្មោចដើរទៅនោះមិនមែនជាព្រលឹងរបស់អ្នកស្លាប់នឹងទេគឺព្រលឹងអសុរកាយព្រលឹងព្រាយទេគ្រាន់តែយករូបយើងទៅប្រើវាមានរឿងនិទានមកអញ្ចឹងចឹងហើយបានព្រះអង្គលើកក្រោយឲ្យកាន់ឈើច្រត់ទៅឆាកកាន់ឈើច្រត់ការពារឆ្កែកាចការពារសត្វកាចហើយម្យ៉ាងអាចបុកខ្មោចសាកមើលផុយហើយនៅប្រយ័ត្នខ្មោចដេញ ម្ល៉េះហើយពិបាកណាស់លោកពេលដែលក្រមែនតែនញោមលោកទៅស្រង់ទឹកពីជំនាន់នោះស្រង់ស្តៀងជំនាន់ឥឡូវដែរគ្រាន់តែឥឡូវវាមានបន្ទប់បិទបាំងជំនាន់នោះអត់សូវមានបន្ទប់លោកស្រង់ទឹកបឹងទឹកតាពាំងទឹកព្រែកទឹកអីហ្នឹងលោកចោះស្រង់ទឹកផ្លោកស្បង់ចពរនៅលើគោកទាំងអស់ហើយស្តៀងឥឡូវដែរឥឡូវគេចូលបន្ទប់ទឹកទៅចេញមកវិញគ្មានតែទឹកអីផងហើយដល់លោកស្រង់ទឹកជំនាន់នោះអញ្ចឹងបើថាវត្តនៅវាលស្រែក្បែរវាលស្រែមានតាពាំងទឹកមានអីនៅខាងក្រៅហ្នឹងលោកទៅស្រង់ទឹកតាពាំងហ្នឹងចោះទៅក្នុងតាពាំងអស់ហើយស្បង់ចពរនៅលើគោកអត់ទាំងអស់តិចលោកតែមានតាណាមួយលីជាប់ដើរពីស្រែក្រោមមកមកឌីគុណមុនទៅវត្តវិញកណាដើរជាមួយផងពេលញោមឯងទៅមុខតិចសិនទៅចាំអាត្មាឡើងហេកណានៅឈប់ចាំចាំទៅទាំងអស់គ្នាស្បត់បិទទៅឡើងឡើងអាម៉េចបើស្បង់ចពរនៅលើគោកតោះញោមឯងដើរឲ្យផុត100ម៉ែត្រជាងអីទៅសិនទៅចាំអាត្មាដើរតាមក្រោយដូច្នេះលោកកំសត់ពិបាកពេលមួយវិសាខាមកស្ដាប់ធម៌ជ្រះថ្លាក៏បវរណាភិក្ខុសង្ឃទាំងអស់អង្គស្អែកទៅទទួលចង្ហាន់នៅផ្ទះខ្ញុំកណាពពុទ្ធក៏ទទួលស្អែកឡើងមិនបាច់ទៅបិណ្ឌទេទៅឆាន់នៅឯផ្ទះនឹងវិសាខាទាំងអស់គ្នាដល់មកយប់ព្រឹកឡើងមេឃធ្លាក់ភ្លៀងមករហ្មងភិក្ខុសង្ឃឃើញភ្លៀងនេះខ្លាំងហើយនិយាយគ្នាភ្លៀងហ្នឹងភ្លៀងលាភ្លៀងហ្នឹងភ្លៀងធំហ្នឹងផុតទៅពីភ្លៀងហ្នឹងទៅលែងមានភ្លៀងហើយបើចឹងយើងងូតទឹកភ្លៀងឲ្យហើយតិចទៀតអស់ទឹកភ្លៀងងូតណាលោកចេញស្រង់ទឹកភ្លៀងតនុយស៊ីវិលទាំងអស់ពេញមួយវត្តដល់ពេលចឹងសម័យកាលនោះវាមានលទ្ធិគ្រូ6មានគ្រូបរណកសបៈគ្រូមគ្គលិកោសាលសញ្ជយវលិតបុត្រអចិត្តកេសលកម្មពលហើយយើងហៅដោយសង្ខេបខ្លីថាពួកក្រុមអាចែលពួកក្រុមដែលគេបួសអត់មានខោអាវពួកនឹងគេថាគេព្រះអរហន្តណាគេប្រាថ្នាតិចតែខោអាវគ្មានផងតែស្បង់គ្មានផងគេអស់លោភគេប្រាថ្នាតិចលែងមានលោភៈទោសៈមោហៈកិលេសគេក្រៀមអស់អាលីងគេហៅថ្ងៃរាល់ថ្ងៃតែខោអាវតែស្បង់ក៏គ្មានដែរម្ល៉េះហើយពួកនោះវាទៅដើមប្រជាប្រិយទៅដើមបរិស័ទពីយើងដែរហើយដល់ចឹងចេះតែដើរឃោសនាទៅដើមពីយើងចង់បានបរិស័ទយើងស្រាប់តែវិសាខាប្រើអ្នកបំរើថាណែនាងទៅនិមន្តលោកមកដល់ម៉ោងទទួលចង្ហាន់ហើយនាងបាំងតាំងយូរដើរកាត់ភ្លៀងទៅវត្តទៅដល់វត្តស្រាប់តែវាអត់មានឃើញលោកឃើញសិតអាចែលងូតទឹកពេញវត្តមានទេនាងនោះរត់មកវិញទៅហេបទៅហបនាងវិសាខាវត្តយើងអាចែលទៅដើមបានបាត់ហើយអាចែលយកបានបាត់ហើយវត្តយើងសិតអាចែលវិសាខានឹកថាអាចែលណាមកទៅដើមវត្តឯណាបាននឹកមិនមែនទេប្រហែលជាលោកស្រង់ទឹកនឹងចឹងចឹងចឹងមកបើអញ្ចឹងនាងទៅម្ដងទៀតមើលទៅម្ដងទៀតលោកស្រង់ទឹកលងាលោកអត់សូវមានភួយអត់សូវមានចពអត់សូវមានកសែងអីនោះលោកចូលសងំក្នុងបន្ទប់ដាក់បិទទ្វារឲ្យចិត្តចិត្តឲ្យហប់ស្រាប់តែនាងទៅរកមើលលោកអត់មានឃើញមួយអង្គសោះស្ងាត់សូន្យពេញវត្តក៏មកប្រាប់វិសាខាវិញថាអត់មានឃើញលោកអីមួយទេស្ងាត់ចឹងតែប៉ិតលោកសងំវិសាខាប្រើទៅមួយជើងទៀតអីឡើងពី3ដងប្រើទៅមួយជើងទៀតបានដល់ម៉ោងល្មមពពុទ្ធក៏លោកចេញមកហៅភិក្ខុសង្ឃថាតោះភិក្ខុសង្ឃទៅទទួលចង្ហាន់នៅផ្ទះនាងវិសាខាដល់តែមកឆាន់ចឹងទៅវិសាខាអង្គុយគិតគិតថាយីចុះបើលោកប្រុសប្រុសភិក្ខុនឹងនៅស្រង់ទឹកពិបាកមើលយ៉ាងហ្នឹងហើយចុះបើភិក្ខុនៃស្រង់ទឹកអាម៉េចទៅអែហើយចុះបើសាមណេរីកមុំកមុំក្នុងស្រង់ទឹកអាម៉េចទៅអែសាមណេរក្មេងក្មេងស្រីណាណាញោមពីដើមមានជំនាន់នោះមានសាមណេរីមានភិក្ខុនៃហើយបើភិក្ខុសង្ឃប្រុសប្រុសនឹងស្រង់ទឹកពិបាកមើលចឹងហើយបើភិក្ខុស្រីស្រីសាមណេរស្រីស្រីនោះងូតទឹកវាពិបាកអាម៉េចទៅវិសាខាគិតវែងឆ្ងាយមិនកើតទេលែងអាម៉ូតនឹងយូរអត់កើតទេត្រូវតែដូរស្ទាយនឹងចាញ់ណាទទួលព្រះព្រះអង្គហើយថ្វាយគុំសំពរព្រះពុទ្ធថាវិសាខាតថាគតគ្មានពរទេព្រះអង្គខ្ញុំព្រះអង្គសុំតពរណាល្អល្អទេអើបើអញ្ចឹងនាងនិយាយមកចោះវិសាខាសុំពរព្រះអង្គទី1ភិក្ខុសង្ឃគេហៅថារៀបនិមន្តចេញទៅណាមកណាមិនបាច់ឲ្យលោកបិណ្ឌបាតទុកខ្ញុំព្រះអង្គធានាដាំចង្ហាន់វិច្ចប្រគេនលោកយកទៅឆាន់កុំឲ្យពិបាកបិណ្ឌបាតគេហៅថាកមិកភ័តមួយទៀតលោកដែលទើបនិមន្តមកពីឆ្ងាយមកដល់មិនបាច់ឲ្យលោកទៅបិណ្ឌទេខ្ញុំព្រះអង្គធានាប្រគេនចង្ហាន់លោកទើបមកថ្មីហៅថាអកន្តកភ័តមួយទៀតបើលោកមានជំងឺមានអាពាធ ខ្ញុំកណាធានាប្រគេនចង្ហាន់ដល់ភិក្ខុឈឺគេហៅថាគិលានភ័ត្តហើយបើមានភិក្ខុសង្ឃអ្នកនៅទ្រាំជំងឺថែរក្សាជំងឺហ្នឹងមិនបាច់ឲ្យលោកទៅបិណ្ឌនេះឲ្យលោកនៅមើលភិក្ខុឈឺចោះខ្ញុំកណាខ្ញុំព្រះអង្គធានាប្រគេនគិលានុបដ្ឋាកភ័ត្តចង្ហាន់សម្រាប់ភិក្ខុសង្ឃទ្រាំជំងឺហើយសូមប្រគេនថ្នាំដល់ភិក្ខុសង្ឃឈឺនឹងទៀតហើយមួយទៀតបើសិនជាភិក្ខុចាស់ចាស់លោកអត់មានបតាន់អត់មានថ្មិញលោកប្របាក់ឆានចង្ហាន់រឹងខ្ញុំព្រះអង្គសូមធានាបបរប្រគេនលោកទៀតហើយចំណែកភិក្ខុសង្ឃទើបមកដល់ក្តីសម្រាប់ក្នុងវត្តក្តីខ្វះខាតអាសនៈកទេលខ្នើយភួយមុងខ្ញុំព្រះអង្គធានារៀបចំក្រាលអាសនៈប្រគេនទាំងអស់ហើយរឿងសពុតងូទឹកទាំងភិក្ខុសង្ឃទាំងភិក្ខុនៃសង្ឃទាំងអស់ខ្ញុំព្រះអង្គធានាប្រគេនកុំឲ្យប្របាក់លោករកសពុតស្រង់ទឹកម្ល៉េះហើយព្រះអង្គអនុញ្ញាតពោទាំង8ប្រការនេះដោយតណ្ហីភាពវិសាខាក៏នាំគ្នាធ្វើសពុតងូតសាដកប្រគេនលោកឲ្យព្រងព្រាតចាប់ផ្ដើមទំនុកបំរុងចង្ហាន់ក្នុងពេលចូលវស្សាពីពេលនោះមកញោមឲ្យអាត្មាទៅចាំវស្សានៅបាត់ដបងដបងអាត្មាឆ្ងល់ពីរទី1អាចារ្យគេប្រកាសថានិមន្តព្រះអង្គមកទទួលទានកៅអាត្មាចេះតែឯងនៅស្រុកខ្មែរដូចមិនដែលលើពាក្យទានកៅមកដល់ស្រុកនេះលើគេហៅទានកៅទានកៅស្រាប់តែគេប្រគេនអាត្មានៅលោកនៅក្មេងហ្នឹងគេប្រគេនទានប៉ិនប៉ិនម្រាមដៃហ្នឹង90ដើមមួយអង្គទានកៅគឺ90ដើមគេតម្រូវ3ខែគេឲ្យលោករៀនតម្រូវមួយយប់អុចមួយមួយយប់អុចមួយហើយស្រាប់តែមានយាយយាយមកបវរណាយាយខ្លះមកបវរណាថាដេគុណមកដៅវសាននេះបើឈឺបើអាពាតអីប្រាប់ខ្ញុំកណាធានាព្យាបាលដេគុណយាយខ្លះថាដេគុណបើមានដំណើរចេញទៅណាមកណាប្រាប់ខ្ញុំកណាដាំចង្ហាន់វិចប្រគេនមានយាយខ្លះបវរណាខាងដេដេគុណបើមានហង្ស័កថងយាមជពោស្បងលហែកខ្ញុំកណាធានាដេប្រគេនហើយលឺចឹងទៅប្លែកតិចដល់រៀនរឿងវិសាខាបានដឹងថាអូគេយកលំនាំតាមវិសាខាតើគេធ្វើអញ្ចឹងដូច្នេះមនុស្សពីដើមញោមគឺទំនុកបំរុងតាមវិសាខា3ខែពេញហ្មង3ខែពេញទំនុកបំរុងដល់យូរយូរទៅប្រជាជនធ្វើតាមវិសាខាយូរយូរទៅវិសាខាលោកសបោគាត់សបោហោហៀបើប្រជាជនធ្វើតាមគាត់ចង់ធ្លាក់អណ្ដាតអាឡ័យធ្វើស្រែធ្វើចំការអាឡ័យ3ខែនៅតែវត្តទំនុកបំរុងចឹងបានគេបថយអា3ខែហ្នឹងមកនៅត្រឹម5 10ថ្ងៃគឺថ្ងៃដាក់បិណ្ឌរហូតដល់ថ្ងៃភ្ជុំហ្នឹងឯងហ្នឹងគឺការបវរណាដល់ភិក្ខុសង្ឃក្នុងវស្សាតាមលំនាំវិសាខាបថយពី3ខែមកនៅត្រឹមតែ15ថ្ងៃខែភ្ជុំបិណ្ឌហ្នឹងឯងពេលចិត្តចូលវស្សាគេនាំគ្នាយកសពុតងូតយកសាដកទៅប្រគេនលោកដោយអាងថាវត្តតោហោតិវណ្ណតោនណាឲ្យសម្ពុតឈ្មោះថាឲ្យពណ៌កើតជាតិណាណាទៅវាសបោពណ៌សម្បុរស្រស់ស្អាតមិនបាច់ចាំលាបលេក៏វាស្រស់ស្អាតទៅហើយបើថែមលេបន្តិចបន្តួចទៀតអូយអស់តោះរមងស៊ីដាច់គេមកភូមិដោយសារគេកើតមកវាមានសម្បុរស្រស់ស្អាតស្រាប់ដូចនាងឧមាតន្តីស្រីដែលធ្វើឲ្យប្រុសប្រុសវែងណាញោមស្រីម្នាក់នោះស្អាតណាស់អាត្មាពីដើមទេសនាទៅលើករឿងនឹងមកនិយាយមិនស្រួលវែងដែរអតិពលនាងនោះមណាស់នាងនោះអញ្ចេះគ្នានោះកូនអាយុពេញក្រមុំហើយអត់មានអីស្លៀកពាក់អង្គគេសុំម្ដាយទៅស៊ីឈ្នួលជួលពង្រើគេដើម្បីបានសពុតខោអាវស្លៀកចូលឆ្នាំចូលអីអង្គគេដល់ទៅធ្វើការទៅចវាយនឹងក៏វាពេញចិត្តទៅបានឲ្យខោអាវឲ្យកណាត់មានច្រើនមកតាមផ្លូវស្រាប់តែជួបលោកសង្ឃមួយអង្គចោលទៅដើមស្បង់ជពោអស់ហើយចោលទៅដើមស្បង់ជពោអស់អាលីងលោកបេះស្លឹកឈើខ្ទាស់ស្លៀកស្លៀករំខ្លួនឲ្យតែចិត្តចិត្តសិនមកប៉ុន្តែវាសំណាងដែរស្លឹកឈើនឹងវាអត់មានសមោចទេញោមបើសិនជាមានសមោចមានកតិចអាលអីលោកនឹងលោតយ៉ាងណាទេលោកអើយអាត្មាបិទភ្នែកសម័យមើលទៅដូចបាក់ភ្នែកដល់តែនាងមើលយល់ដឹងថាអូលោកសង្ឃទៅនេះហើយក៏សួរដេគុណម្ចាស់ហើយមិនហ្នឹងអាត្មាគេទៅដើមស្បង់ជពោអស់ហើយលោកចោលយកទៅស្លៀកអស់បើអញ្ចឹងនាងជ្រះថ្លាបោចណែយកអាកណាត់នឹងមកផ្ទាំងប្រគេនលោកឲ្យស្លៀកលោកបានកណាត់ល្អគេហ្នឹងបោចអាស្លឹកឈើដែលអត់មានសមោចនឹងចេញបោចចេញអស់ទៅលោកស្លៀកទៅស្អាតអីពណ៌ហ្នឹងត្រូវជាមួយសាច់លោកដាក់ទៅស្អាតហ្មងហើយបើប្រគេនតខោអត់មានអាវអញ្ចឹងដល់កើតជាតិក្រោយទៅវាមានតខោអត់អាវដែរអញ្ចឹងប្រគេនមកផ្ទាំងទៀតឲ្យលោកបានជាពណ៌ទៅ10បានមកផ្ទាំងទៀតលោកក៏យកមកក្រងពីលើទៅមើលទៅស្អាតតលោកកោយសាច់លោកត្រូវជាមួយជាពណ៌ហ្នឹងក៏វាស្រស់ម្លេះដូចថ្ងៃទៅម្រះ អញ្ចឹងសាពះលោកប្រាថ្នាហ្មងដូចគុណហើយខ្ញុំកណាប្រាថ្នាកើតជាតិណាណាឲ្យមានរូបឆោមលោមពណ៌ឲ្យស្អាតប្រុសប្រុសណាក៏ដោយទៅឃើញឲ្យវិញទាំងអស់វិញនឹងសម្រស់ខ្ញុំហ្មងអើគេប្រាថ្នាមិនប្រាថ្នាទៅលោកចិត្តយ៉ាងយ៉ាងឲ្យជាតាំងតាំងតាំងសមច្ចតុប្រាថ្នាអីឲ្យសម្រេចចឹងចុះនាងត្រឡប់មកដល់ផ្ទះរស់ស៊ីមានបានកើតកើតវិលគុំតិចតិជុំរហូតមកជីវិតដល់ស្លាប់ទៅទៅកើតឯឋានសួគ៌ចុះត្រឡប់មកវិញមកកើតឯស្រុកមនុស្សនេះញោមមកនិយាយពីស្អាតស្អាតដូចចិត្តមែនពេញរូបពេញរាងទៅពេញកំមុំទៅនិយាយពីប្រុសប្រុសឲ្យតែឃើញនាងហ្នឹងគឺវិញវាន់ស្មារតីហ៎តែឃើញនាងហ្នឹងដើរបុកជើងកសដើរបុកដើមឈើផ្លេចងាកមើលផ្លូវអស់អ្នកដាំបាយតែឃើញនាងដើរផ្លេចជាត់បាយខ្លោចអស់បើអញ្ចឹងទេនាងនឹងស្អាតណាស់គេឲ្យតំណែងទៅប្រាប់ស្ដាច់ស្ដាច់ក៏ឲ្យអាមាត្យទៅមើលមើលស្អាតមែនអីអត់មកដល់ផ្ទះសេដ្ឋីហ្នឹងគេរៀបដាំបាយឲ្យហូបកូនកំមុំនៅក្នុងបន្ទប់មិនតាន់ចេញមកទេពួកអាមាត្យកំពុងតែអង្គុយហូបបាយស្រាប់តែនាងកូនកំមុំចេញមកញោមកក៏លេចឃើញតែកូនកំមុំបាយដួសខកអស់ហើយអាខ្លះយកទៅញាប់ក្លៀកអាខ្លះយកបាយដាក់លើក្បាលអាខ្លះដាក់បាយទៅលើអញ្ជាំងភ្នែកសម្លឹងទៅនាងនឹងទាំងអស់តែគ្នាអញ្ចឹងទៅខ្លះទៅតបក្បាលតបអញ្ចើមតបអញ្ជាំងធ្វើអាកប្បកិរិយាប្លែកប្លែកដាក់គ្នាលេងឡងលេងឡងនាងនឹងថាឲ្យឪពុកឲ្យពុកឯងឲ្យមនុស្សឈួតឡើងពេញផ្ទះអញ្ចឹងឲ្យមកមើលហាមិញដូចត្រឹមត្រូវសោះឥឡូវមិនគេយកបាយមកលេងពេញនឹងដូចកូនក្មេងអស់ហើយដល់ឆ្នេះទៅឲ្យចុះមកវិញពួកអាមាត្យចុះមកដល់ដីស្វាងវិញអស់យាយគ្រាន់តែសម្រស់នាងនឹងធ្វើឲ្យឯងវិញអស់លីងបើអញ្ចឹងទៅប្រាប់ស្ដាច់បង្វែងដានណាខ្មាស់គេព្រះអង្គឲ្យកុំទៅយកអីនាងនឹងអត់ស្អាតផងតាមពិតមកពីនិស័យគេមិនត្រូវបានស្ដាច់ពេលនោះគេត្រូវបានអាមាត្យមួយនោះស្អាតដូចគ្នាញោមនាងរត់រអ្នកអាខាតលៈរត់របានសាហើយដល់ទៅទេពធីតារត់រទេវបុត្រហើយដល់តែនាងស្អាតអស្ចារ្យបានអាមាត្យស្អាតសង្ហាដូចគ្នាណសុខសប្បាយមួយជីវិតនឹងទៅអានឹងដោយសារប្រគេនសពុតងូតប្រគេនស្បង់ជពហើយកើតជាតិណាណាសបោគ្រឿងស្លៀកពាក់គ្រប់ប្រដាប់មិនខ្វះមិនកន្លះទេញោមឲ្យសបោណាស់ចឹងបានគេនិយមឲ្យទៅពេលចិត្តចូលវសាគេធ្វើសាកដកប្រគេនប្រសង់ធ្វើសពុតងូតស្រាប់តែគេហែសពុតងូតកាន់ដើរមកហូហែមកមានពីរអ្នកម៉ែកូនស៊ីឈ្នួលគេមកអាយុហើយកេះគ្នាម៉ែម៉ែឯងមើលគេទៅវត្តយើងខួបប្រាំងខួបភាសាមិនដែលឃើញវត្តគេម្ដងទេម៉ែខ្ញុំគេមករហូតហើយបើយើងខ្ញុំគេនឹងពីជាតិមុនមកមកពីយើងមិនដែលបានធ្វើបុណ្យហើយបើឥឡូវយើងអត់ដែលធ្វើទៀតមានតែជាតិក្រោយខ្ញុំគេតទៀតដែរម៉ែណាអើបើកូនឯងនិយាយអញ្ចឹងដូចជាគួរឲ្យសង្វេគដែរម៉ែចិត្តចូលវសាគេយកសពុតងូតទៅប្រគេនព្រះសង្ឃយើងមិនដែលមានសពុតងូតប្រគេនគេអញ្ចឹងបានជាយើងក្រសម្លៀកបំពាក់មកចកេះឆ្អេះនៅខ្លួនពីរអ្នកម៉ែកូនអញ្ចឹងឥឡូវតិចទៀតយើងស្លាប់ទៅជាតិក្រោយខ្ញុំគេទៀតហើយម៉ែណាហ៊ីកូនឯងនិយាយអញ្ចឹងកើតទេយើងធ្វើគេឲ្យតន់ចាំឆ្នាំក្រោយក្រែងយើងស្លាប់អស់បើអញ្ចឹងធ្វើឲ្យតន់គេម្ដងទៅកូនឥឡូវបានអីធ្វើម៉ែទៅសុំលុយចវាយមុនណាសុំបើកប្រាក់ខែពីអ្នកម៉ែកូនទៅថ្វាយអង្គមជំរាបសួរលោកចវាយសុំបើកប្រាក់ខែខែក្រោយឲ្យហើយមកចាំខ្ញុំធ្វើការជូនចវាយថាណែអ្នកទាំងពីរអាខែមុនជពាក់ខ្ញុំសងមិនទាន់រួចផងហើយឥឡូវមកជពាក់ទៀតអត់បានទេអត់ឲ្យទេចេញមកវិញដៃទៅទេគិតគ្នាទៀតពីអ្នកម៉ែកូនថាយើងមិនកើតទេបើសិនជាមិនបានធ្វើពេលនេះលោកចូលវសាផុតចាំឆ្នាំក្រោយក្រែងយើងស្លាប់អស់ម៉ែសពុតខ្ញុំស្លៀកនឹងហ្មងណាម៉ែហេលោកមិនទទួលទេរបស់ប្រើហើយនឹងហ៊ីលោកដើររើសពីសម្រាមក៏លោកយកដែរកាចាស់ក៏លោកយកដែរឲ្យតែប្រគិនអើបើចឹងស្រាច់កូននេះយកអាសពុតខ្លួនឯងនឹងទៅបោកគក់ឲ្យស្អាតហាលឲ្យស្ងួតបត់ធ្វើសពុតងូតមកគេដែរមកដល់ថ្វាយអង្គមព្រះមហាកសបៈបដិជាប្រគុណហើយអនុគ្រោះខ្ញុំព្រះអង្គអត់មានរបស់ថ្មីទេរបស់នឹងប្រើរួចហើយប៉ុន្តែបោកស្អាតហើយដេកគុណទទួលផងឲ្យខ្ញុំកណាបានបត់គេលោកទទួលញោមលោកទទួលអណាស់ពីអ្នកម៉ែកូនអើយអណាស់បានធ្វើបុណ្យចាប់ពីថ្ងៃនឹងមកទឹកមុខដូរអញឹមអញែមស្រស់ស្រាយសបាយធ្វើការជាមួយម៉ែជាមួយកូនវាចៃដនស្ដាច់ស្រាប់តែថ្ងៃមួយជួបជាមួយស្ដាច់ស្ដាច់ក៏លេចឃើញទៅនាងនឹងមាននិស័យស្ដាច់ស្រឡាញ់តែដឹងយកធ្វើអគ្គមហេសីស្ដាច់បដ ாய் ទៅលបើកក្រក្នុងជាតិនឹងតែម្ដងញោមហើយម៉ែនោះខ្លាចជាម៉ែក្មេកស្ដាច់បានធ្វើបុណ្យសន្តិនឹកថាអមកពីអញបានធ្វើបុណ្យនឹងបានបុណ្យជួយអញធូធាមករហូតក៏គោរពជឿបុណ្យរហូតមកនេះរឿងសាដកញោមមើលគេនាំគ្នាធ្វើហោហែមកមកប៉ុណ្ណេះនិយាយពីរឿងទៀនវសាម្ដង ថ្ងៃមិញព្រឹកមិញមានគេសួរអាត្មាពីរនាក់ពីរឿងទៀនវស្សាហ្នឹងអ្នកខ្លះគាត់ប្រកាន់ថាទេទិញប្រេងទិញអំពូលសូឡាអំពូលភ្លើងម៉ាស៊ីនភ្លើងអីមកគាត់ថាមិនត្រូវទេតលទៀនវស្សាបានត្រូវប៉ុន្តែវត្តមួយនៅឯថៃគេបិទលែងទទួលទៀនណាគេទទួលប្រេងវិញឬក៏ទទួលអំពូលវិញភ្លើងវិញដោយសារទៀនវាច្រើនពេកវាច្រើនអុចអុចឆេះកត់ដូច្នេះអាចារ្យខ្លះប្រកាន់ថាបើអត់មានទៀនវស្សាមិនត្រូវទេវាមិនបានអញ្ចឹងកើតជាសំណួរយកមកសួរអាត្មាអាត្មានិទានប្រវត្តិដើមឲ្យស្ដាប់តាមពិតទៀននេះភាសាបាលីដែលយើងប្រើហ្នឹងគឺបតិបៈបតិបហ្នឹងមានន័យថាគ្រឿងបំភ្លឺពីសម័យព្រះមិនមានម៉ាស៊ីនភ្លើងទេមិនមានអំពូលសូឡាទេក្រៅតែពីពលឺថ្ងៃអស់ទៅគឺប្រើទៀនហើយពំពោះក៏ប្រើទៀនសូត្រមន្តក៏ប្រើទៀនធ្វើសង្ឃកម្មក៏ប្រើទៀនដូចមានពាក្យនៅក្នុងសង្ឃកម្មលោកថាឯទៀននេះសូរិយាលោកសៈអធិតាយៈបតិបកច្ចំណាថេឥឡូវនេះថ្ងៃរះហើយមានពលឺព្រះអាទិត្យហើយមិនបាច់អុចទៀនទេហើយបើពេលណាធ្វើពេលយប់ឯទៀននេះសូរិយាលោកសៈណដ្ឋិតាយៈបតិបកច្ចំអថេឥឡូវនេះថ្ងៃលិចឯងអត់មានពលឺថ្ងៃទេត្រូវតែអុចទៀនអុចប្រទីបឡើងអញ្ចឹងទៀនហ្នឹងសម្រាប់អុចបំភ្លឺពីសម័យនោះហើយក៏មិនសូវសបោដែរចាស់បុរាណពីដើមគេស្លពីកមួនខ្មុំចាស់ខ្មែរយើងស្លពីកមួនកមួនច្បក់គេយកផ្លែច្បក់មកស្ងោររងាស់យកកមួនវាធ្វើទៀនអ្នកខ្លះយកគ្រាប់សំរោងគ្រាប់លហុងខ្វងយកទៅដោតបន្តគ្នាសម្រាប់អុចបំភ្លឺអ្នកខ្លះមូលកណាត់យកទៅជ្រលក់ជាមួយជ័រទឹកជ័រចុងជ័រកគីជ័រចទៀលហាលឲ្យក្រៀមធ្វើជាចន្លោះដើម្បីទុកដុតបំភ្លឺសម័យនោះវាក្រក្រគ្រឿងដុតនឹងណាស់ដូច្នេះមានរឿងនិទានពីបរោះម្នាក់មិនជាធូធាទេផ្ទះគាត់នៅជាយព្រៃហើយកព្រីកព្រីឪពុកម្ដាយស្លាប់ចោលនៅតែម្នាក់ឯងគាត់នោះទៅរកស៊ីកាប់អស់កាប់ឈើកាប់វល្លិក្នុងព្រៃយកមកលក់ដូរដើម្បីចិញ្ចឹមជីវិតសម័យថ្ងៃមួយគាត់ចូលក្នុងព្រៃកន្លែងគល់ឈើធំវារលំដួលទៅមានខ្លាឃ្មុំមួយលោតចេញផ្លោតពីគល់ឈើហ្នឹងគាត់ក៏ទៅហួសទៅមិនចាប់អារម្មណ៍ថ្ងៃក្រោយទៀតធ្វើដំណើរដល់គល់ឈើហ្នឹងមានខ្លាឃ្មុំលោតទៀតហេមិនចាប់អារម្មណ៍គ្រាន់តែសង្ស័យមកលើកណាក៏ឃើញខ្លាឃ្មុំទៅថ្ងៃក្រោយឃើញខ្លាឃ្មុំលោតចេញពីតំណឹងទៀតអីហីចុះមកជួបខ្លាឃ្មុំទៅតំណឹងទៅលបមើលកន្លែងគល់ឈើធំធំហ្នឹងមើលញោមឲ្យស្រាប់តែអាចខ្លាឃ្មុំប្រហែល2 3អាទិសនៅកន្លែងហ្នឹងគាត់ឃើញពិនិត្យមើលអញ្ចឹងគាត់មកដល់ផ្ទះក៏និយាយប្រាប់ចាស់ចាស់ថាលោកតាទៅប្រាប់គេអ្នកភូមិថាលោកតាខ្ញុំឃើញអាចខ្លាឃ្មុំនៅក្នុងព្រៃជ្រៅមួយកន្លែងប្រហែល2 3អាទិសហើយតើយើងអាចយកធ្វើអីកើតដែរទេលោកតាអាចខ្លាឃ្មុំហ្នឹងតាតាជើងចាស់គាត់ធ្លាប់មានបទពិសោធន៍គាត់ប្រាប់ថាណែចៅអាហ្នឹងគេយកមកស្ងោរងាស់វាមានជាតិកមួនឃ្មុំគេយកអាកមួននឹងធ្វើទៀនឲ្យបំភ្លឺចៅអូអញ្ចឹងអ្នកស្រុកអ្នកភូមិយើងអត់មានប្រេងអត់មានអីអុចត្រូវហើយអញ្ចឹងយើងទៅកើបយកមកធ្វើទៀនចែកគ្នាបអាទេសទៅកើបយកមកទាំងអស់កើបសិតតែអាចខ្លាឃ្មុំនឹងដឹកអាទេសយកមកអង្គុយនាំគ្នាធ្វើស្លធ្វើកមួនទៀនបានប៉ិនមេជើងប៉ិនមេដៃប៉ិនកដៃប៉ិនកជើងគ្រប់ម៉ូតគ្រប់ប្រភេទតាមខ្លួនចង់បានបានច្រើនចែកអ្នកភូមិនឹងប្រើស្រាប់តែឃើញលោកនិមន្តមកព្រះមហារោហនថែនិមន្តមកហ៊ីយើងនៅផ្ទះមានទៀនមានប្រទីបអុចគ្រប់គ្រាន់នេះលោកនៅវត្តងឹតដល់អាយុបើអញ្ចឹងគិតគិតប្រគិនលោកហេប្រគិនមិនកើតទេរបស់អាចខ្លាឃ្មុំអញ្ចឹងលោកវាអត់បានបនឥឡូវឃើញលោកមកទៅសួរលោកសិនថ្វាយអង្គមបដិជាប្រគុណព្រះមហារោហនថាមានការអីញោមកណាសុំសួរបន្តិចកណានឹងមានទៀនច្រើនប៉ុន្តែទៀននឹងវារបស់មិនល្អទេដូចគុណហើយអាចខ្លាឃ្មុំចម្រាញ់មកពីអាចខ្លាឃ្មុំហើយបើសិនជាខ្ញុំកណាប្រគិនទៅប្រសង់បានបនដែរទេប្រគិនទៅវត្តបានដែរទេលោកថាមានអីញោមចិត្តចូលវសាហើយកំពុងតែខ្វះប្រទីបខ្វះបំភ្លឺអីនឹងផងបើបានញោមប្រគិនអារឿងទៀននេះវាជារបស់អុចបំភ្លឺឯតើវាមិនសំខាន់ខ្លាឃ្មុំមិនខ្លាឃ្មុំទេឲ្យតែញោមប្រគិនបានអាទាំងអស់លឺអញ្ចឹងនាំគ្នាធ្វើឲ្យធំធំយកទៅប្រគិនលោកហៅអ្នកស្រុកអ្នកភូមិជួយស្លទៀនចាក់ទៀនសិតទៀននឹងហែយកទៅប្រគិនលោកឡើងក៏ក្រឹកក៏គ្រៀងក្នុងកាលនោះសបាយណាស់ចេញជាប្រវត្តិហែទៀនវសាព្រោះមិនមែនទៅម្នាក់ឯងទេទៅទាំងភូមិ មនុស្សទៅទាំងអស់គ្នាហែក្រឹកក្រែងដោយសបាយទៅប្រគេនលោកបានអីក៏បានទៀនដែរបានជាពពុទ្ធលោកសំដែងថាទីបតោហោតិចក្ខតោនណាឲ្យគ្រឿងប្រទីបគ្រឿងបំភ្លឺនេះឈ្មោះថាឲ្យភ្នែកភ្លឺភ្នែកល្អរាល់រាល់ជាតិណាញោមម្លោះហើយត្រេកអរជ្រះថ្លាណាសប្បាយរីករាយណាស់ត្រឡប់មកពីវត្តវិញគេក៏ទៅផ្ទះរៀងខ្លួនគាត់ក៏មកផ្ទះបាត់ផ្ទះគាត់អលីងស្រាប់តែចេញផ្ទះធំមួយចងូងូនៅកន្លែងហ្នឹងគាត់ភ័យណាស់ហើយមិនក៏បាត់កូនផ្ទំខ្ញុំទៅចេញផ្ទះធំមកទៅហ្នឹងអត់ហ៊ានចូលផ្ទះហ្នឹងទេរត់ទៅវត្តវិញទៅថ្វាយអង្គមលោកភ័យអភ័យអយមអាស្រ័យអាស្រៈដេចគុណហើយអាឡ័យទៅមកធ្វើបុណ្យហែទៀនមកប្រគិនដេចគុណទៅវិញគេយកផ្ទះបាត់ស្រាប់តែចេញផ្ទះធំប៉ុណ្ណានៃមកពីណាមកមិនដែលឃើញសោះហើយមិនដឹងថាធ្វើពីកាលហើយបាត់ហើយបានលោកប្រាប់ថាញោមអត់ដឹងប្រអិនទេវតាគេជ្រះថ្លាជាមួយញោមឃើញញោមដឹកនាំធ្វើហ្នឹងយល់ថារឿងនេះមិនមែនរឿងតូចទេរាប់ពាន់ឆ្នាំគេនឹងធ្វើតាមរាប់រយរាប់ពាន់ឆ្នាំតទៅមុខគេនឹងធ្វើហែទៀនភាសានឹងតាមរហូតរឿងនេះធំណាស់មកពីណែឯងនឹងនាំអាចធ្វើអញ្ចឹងអញ្ចឹងប្រអិនជ្រះថ្លាប្រអិនប្រើនេតល័យទេវបុត្រប្រើវិសកម្មទេវបុត្រនិងពួកទេវតាឲ្យមកធ្វើផ្ទះឲ្យញោមចឹងពួកទេវតាគេមកគេធ្វើដោយរបស់ទឹកគេរុះរើអាចាស់នឹងចេញអស់គេដាក់អាថ្មីថ្មីពឹបចុះពឹបឡើងតែមួយថ្ងៃហើយបាត់ផ្ទះហ្នឹងដល់គាត់មកចូលមកឃើញចម្លែកចឹងទៅដាក់របស់របរប្រើប្រាស់តាំងស្អាតស្អាតនៅក្នុងហ្នឹងបានញោមចូលនៅទៅមិនអីទេពួកទេវតាគេធ្វើឲ្យញោមតាញោមអត់ដឹងអាឡ័យមកហែទៀនភាសាគេធ្វើឯនោះដល់ឥឡូវគេធ្វើឲ្យបាត់ញោមចូលនៅទៅបានគាត់នៅគាត់ត្រេកអរជ្រះថ្លារីករាយចឹងទៅបានមានប្រវត្តិហែទៀនភាសាមករហូតពេលហ្នឹងចឹងគេហៅថាទានប្រគិនចំពោះបុគ្គលហើយនឹងប្រគិនចំពោះសង្ឃបានផលខុសគ្នាណាញោមដែលឮដែរគេរាប់ថាប្រគិនដល់សត្វដេរិឆានបានប៉ុណ្ណេះអត្តភាពមនុស្សមានសិលប៉ុណ្ណេះអត្តភាពមនុស្សអត់សិលប៉ុណ្ណេះអត្តភាពអាពាក្យថាអត្តភាពអត្តភាពនឹងរាប់ចូលនៅក្នុងបាដិបុគ្គលិកទានទេមកពីយើងរាប់ថាប្រគិនលោកនេះលោកនោះលោកគ្រូនេះអត់សិលលោកគ្រូនោះមានសិលលោកនេះត្រឹមត្រូវលោកនោះមិនត្រឹមត្រូវអានឹងបានទានយើងវាធ្លាក់មកនៅប៉ុណ្ណេះប៉ុណ្ណោះអត្តភាពប៉ុន្តែបើយើងដាក់ចិត្តឲ្យដាច់ឲ្យតែឃើញតុងជ័យក្រហមក្រហមត្រនៅលើខ្លួនសម្គាល់ថាប្រសងប្រសងមិនប្រកាន់ថាក្មួយអញក្មួយគេណែតាំងចិត្តប៉ុណ្ណឹងបនរាប់មិនឈ្នះបើញោមមិនជឿទេបើកមើលក្នុងបត្រៃ3ដកភាគ28ញោមទក្កណាវិភាំងកសោតមានទាំងលេខយោងបច្ចៈទៀតកុំថាឡើយប៉ុណ្ណេះសូមបីអំណះតទៅគោត្រៈភូសងនឹងកើតមានឡើងគ្រាន់តែយកចតីក្រហមមកសៀតតិចយកចតីក្រហមមកចងកដៃសម្គាល់ថាសងសងមានប្តីមានប្រពន្ធធម្មតាធ្វើស្រែធ្វើចំការដោយតែគេដោយតែឯងដល់ប៉ុណ្ណឹងហើយនៅប្រពុតថាបើណាណាមកគោរពបុគ្គលនឹងធ្វើបន់តាំងចិត្តថាធ្វើចំពោះប្រសងចំពោះប្រសងនៅតែបានបន់បានអានិសងរាប់មិនអស់ហើយបើរាប់មិនអស់ផងអញ្ចឹងប្រគុណម្ចាស់ឲ្យខ្ញុំកណារាប់អាម៉េចទៅរាប់មិនអស់ទេប៉ុន្តែនៅក្នុងបត្រៃ3ដកព្រះអង្គសម្ដែងដែរអ្នកឲ្យគ្រឿងអាហារបិណ្ឌបាតនេះជាហេតុនាំឲ្យយើងកើតឡើងមកមានអាយុវែងមួយញោមណាមានពណ៌សម្បុរកាយល្អមួយហើយមានសេចក្តីសុខមួយមានកម្លាំងខ្លាំងមួយដូចជាលោកបញ្ជាក់ថាអនតោពលតោហោតិអ្នកណាឲ្យគ្រឿងបាយគ្រឿងបរិភោគឈ្មោះថាឲ្យកម្លាំងអញ្ចឹងញោមគិតមើលសពថ្ងៃតាខ្លះអាយុ67ហើយប៉ុន្តែគាត់នៅខ្លាំងនៅដងទឹកយួរទឹកអីរួចណាញោមណាហើយនៅជិះកង់ជិះម៉ូតូខ្លួនឯងមិនបាច់ចាំគេដប់ទេប៉ុន្តែអ្នកខ្លះទៀតដើរយោងទៅខ្លួនសឹងមិនរួចផងកម្លាំងមនុស្សខុសគ្នានឹងក៏អាស្រ័យពីការធ្វើទានពីចង្ហាន់នេះមកអញ្ចឹងដែរម្យ៉ាងទៀតណាណាបានធ្វើចង្ហាន់បិណ្ឌបាតនឹងកើតឡើងចេះហូបបាយទៀតដល់តែកើតចេះហូបបាយគេរុញមកឲ្យកើតជាមនុស្សមានបាយជាកម្មសិទ្ធិកើតឡើងមកចេះហូបបាយចេះអីចឹងមានបាយមានទឹកអីធម្មតាហូបទៅមិនខ្វះមិនកន្លះរួចទៅរកស៊ីចេះតែមានបានកើតកើនចម្រើនមាសពេជ្រកែវកងពិទូសូរកានដីធ្លីស្រែចម្ការអាហារនំចំណីត្រីសាច់មិនខ្វះមិនកន្លះឯអ្នកដែលមិនបានដាំពូជបណ្ឌបាតទុកដល់តែស្លាប់ទៅកម្មੰសត្វទេវិភជតិយតិទាំងហិនបណិតតាយៈកម្មវាបែងចែកកម្មល្អនិងអាក្រក់វាបែងចែកមើលឲ្យថ្លៃថ្នូរឲ្យថោកទាបវាថាយាយនឹងបានដាំពូជបណ្ឌបាតទុកទេបានហូបបាយទេដាំពូជហូបបាយទុកទេអូគាត់អត់បានដាំពូជហូបបាយទេបើអញ្ចឹងគេរុញគាត់ឲ្យទៅកើតហូបស្មៅញោមអ្នកខ្លះកើតឡើងហូបស្មៅតែហ្មងមួយជាតិអត់ចេះហូបបាយគេ អ្នកខ្លះគេរុញឲ្យទៅកើតហូបតង្កូវតែកើតជាហូបតង្កូវមកជាទៅអ្នកខ្លះគេរុញឲ្យមកកើតហូបស្លឹកឈើអ្នកខ្លះកើតហូបដីតែហ្មងញ៉ែញោមឃើញដែរមកពីគ្នានឹងវាអត់មានបុណ្យបានថាពេលបុណ្យអញ្ចឹងអ្នកអត់បុណ្យក៏មកអ្នកមានបុណ្យក៏មកណាញោមអ្នកមានបុណ្យមកអង្គុយពេញក្នុងសាលាឆាន់ហ្នឹងអ្នកអត់បុណ្យមកយួរកតុយមួយមកគ្មានគិតរកលោកទេសមិនទេសទេមើលក្រមជាក្រានមើលតែកន្លែងណាមានឆ្អឹងមួយពំបាប់យកទៅតែហ្មងគ្នាមករកតែហូបទេពីព្រោះគ្នាវាអត់បានដាំពូជបាយទុកបើអញ្ចឹងហើយគ្នារស់ដោយសារគេសំណេះសេះសល់ពីគេបានឆ្អឹងម្ដុំបានអីទិញទួយទៅគ្រាន់តែរស់រស់ទៅណែនឹងមកពីអីមកពីខ្លួនឯងអត់កម្មសិទ្ធិអត់បានដាំពូជពីមុនបានវាយ៉ាប់អញ្ចឹងណាញោមអញ្ចឹងញោមដឹងច្បាស់ប៉ុណ្ណឹងហើយដាំពូជសន្សំទុកអញ្ចឹងបានមានបាយមានទឹកហូបផ្ទាល់ខ្លួនឯងហ្នឹងញោមណាមិនទៅកើតជាជើង4កតុយមួយអីទេពីព្រោះតែជើង4កតុយមួយហ្នឹងគ្នាអត់មានបាយផ្ទាល់ខ្លួនទេបានតែគេឲ្យបើគេមិនឲ្យអត់ដេញដដើមគ្នាពេញហ្នឹងណាញោមណាអញ្ចឹងខ្ញុំកណាឆ្លើយហ្នឹងមិនដឹងត្រូវមិនដឹងខុសទេមិនទាន់ឃើញឲ្យពិន្ទុសោះឆ្លើយវែងពេកទេគីឡូរត់តែខុសទេក៏មិនដឹងអានិសងហ្នឹងបើតាមដឹងមកច្រើនណាស់ប៉ុន្តែប្រគិនប៉ុណ្ណេះចុះគីឡូប្រគុណម្ចាស់មហាថែហ្នឹងមានរឿងនិទានអីនិទានជូនញាតិញោមផងសូមនិមន្តជ្រាបសាធុសាធុជ្រាបហើយអនុថែអនុថែលោកបានបកស្រាយរាយសេចក្តីមកឃើញថាត្រឹមត្រូវណាស់ញាតិញោមហើយគួរនឹកសង្វេគអាសូរចិត្តអាណិតសត្វខ្លះដែលគ្នាកើតមកពុំមានចំណីអាហារហេតុដូច្នេះញាតិញោមគួរតែផ្សាយមេត្តាចំពោះសត្វឧទាហរណ៍ដូចជាឆ្កែដូចជាឆ្មាអីជាដើមនៅពេលដែលញាតិញោមហូបបាយវាសម្លឹងមើលមកស្លាព្រាញាតិញោមយកបាយទៅបញ្ចូលក្នុងមាត់វាមើលទៅមាត់យកបាយមកដួសក្នុងចានវាមើលមកចានបើសិនជាវាចេះនិយាយវាថាឲ្យខ្ញុំសុំមួយម៉ាត់មកខ្ញុំឃ្លានណាស់ប៉ុន្តែវាមិនចេះនិយាយចឹងហើយបានគេថាភ្លៀងធ្លាក់ទឹកកាត់ក្អាត់ស្រែកយំអាសូររូបខ្ញុំកើតជាក្អាត់មិនបានធ្វើបុណ្យពោះព្រោះជាសត្វលំបាកពេកក្តាត់ក្រៃណាស់ណាពពួកសត្វអស់ទាំងនឹងគឺមានការលំបាកវេទនាក្រំគ្រាជាទីបំផុតមានពពួកសត្វខ្លះត្រូវអស់រទេះអីជាដើមពពួកសត្វខ្លះត្រូវគេជួត្រូវគេរស់ត្រូវគេវាយត្រូវគេទាត់ត្រូវគេធាក់ត្រូវគេតាក់ត្រូវគេពង្រត់ត្រូវគេបង្រាស់ឲ្យប្រាស់ឲ្យព្រាត់ពីក្រុមគ្រួសារនេះដោយសារអីញោមដោយសារតែកើតកំណើតជាសត្វតិរច្ឆានមិនបានមានឱកាសនឹងធ្វើបុណ្យឥឡូវនេះញាតិញោមពុទ្ធបរិស័ទសុទ្ធសឹងតែជាអ្នកមានបុណ្យមានឱកាសធ្វើបុណ្យតាក់តងទៅនឹងរឿងសង្ឃទាននេះញាតិញោមពុទ្ធបរិស័ទទាំងឡាយធ្វើទានអ្វីក៏ដោយត្រូវតែលះឲ្យដាច់កុំឲ្យលះមិនដាច់នឹងមានរឿងមួយក្នុងចំនួនព្រះញាតិញោមពុទ្ធបរិស័ទទាំងឡាយគឺរឿងមច្ឆរិយសេដ្ឋីមច្ឆរិយសេដ្ឋីនឹងនិយាយពីរឿងសេដ្ឋីនឹងគឺអស្ចារ្យណាស់សម្បូរទ្រព្យមហាសែនសម្បូរប៉ុន្តែកំណាញ់មិនសូវហ៊ានធ្វើទានមិនសូវហ៊ានចំណាយលុយកាក់ថវិកាគេទេព្រោះខ្លាចអស់លុយកំណាញ់នឹងខ្លាចអស់លុយថ្ងៃមួយឃើញគេចាក់នំបែងអានំដែលគេចាក់មកកប៉ាងកប៉ាងស្តៀងបាញ់ឆែវនំបាញ់ឆែវនឹងបែងស្តៀងតែគ្នាដែរញោមអានំនឹងវាឈ្ងុយមើលទៅតំណងឆ្ងាញ់តែថៃនឹងក៏នឹកចង់អាស៊ីនំបែងនឹងប៉ុន្តែមិនហ៊ានសុំគេទេខ្លួនឯងវាសេដ្ឋីទៅដេកទៅទូភួយនៅផ្ទះនឹងប្រពន្ធក៏សួរបងថៃថឹងមិនឈឺអីទេប៉ុន្តែចង់ស៊ីនំបែងហ៎គ្រាន់តែចង់ស៊ីនំបែងប៉ុណ្ណឹងចាំបាច់ទៅទទួលភួយតោះគិតធ្វើនំបែងសេដ្ឋីនឹងគិតអេធ្វើនៅក្រោមនឹងមិនកើតទេក្រែងលោកមានគេមកដណ្ដើមមកសុំអីទៅវាវីវទៅទៀតឥឡូវបងឯងគិតធ្វើនៅណាធ្វើនៅប្រាសាទជាន់ទី7គ្រាន់តែនំបែងប៉ុណ្ណឹងហេតុតែខ្លួនកំណាញ់ក៏ធ្វើនៅប្រាសាទជាន់ទី7និយាយរឿងព្រះអង្គប្រមើលមើលឧបនិស្ស័យនៃសត្វមច្ឆរិយសេដ្ឋីក៏ចូលក្នុងបណ្ដាញញាណរបស់ព្រះអង្គព្រះអង្គថាត្រូវតែប្រោះបានក៏ប្រមើលមើលឧបនិស្ស័យថាសេដ្ឋីនឹងមាននិស្ស័យជាមួយមោគលានក៏ប្រើមោគលានឲ្យមកប្រោះនៅជាន់ប្រាសាទទី7ប្រមោគលានក៏សម្ដែងបានអាហារសម្ដែងរិទ្ធឡើងជាពនុកច្បាំងឈរនៅលើពនុកច្បាំងបិណ្ឌបាតនៅមាត់បង្អួចនឹងសេដ្ឋីភ្ញាក់ខ្លួនព្រឺទៅចំឯងថាមកចាក់នំបែងនៅប្រាសាទជាន់ទី7ក្រែងលោមានគេសុំឥឡូវនៅតែមានអ្នកមកសុំទៀតបាត់ទ្វារនឹងផឹងទៅញោមប្រមោគលានក៏ទៅកន្លែងប្អួចមួយទៀត សេដ្ឋីក៏បិទប្អួចនឹងទៀតទៅប្អួចមួយទៀតបិទទៀតទៅប្អួចមួយទៀតសេដ្ឋីនឹកមើលទៅបើមិនឲ្យបន្តិចមិនទៅណាទេអម៉ែវាបេះឲ្យបន្តិចបេះទៅវាមិនដាច់តោះញាតិញោមពុទ្ធបរិស័ទចាក់អាណាមួយបន្តិចប្រគេនទៅលោកទៅលោកចង់ឆាន់នំបែងយ៉ាងហ្នឹងចាក់ទៅប៉ុន្តែចាក់វាមិនតិចវាទៅជាច្រើនណាអាហ្នឹងច្រើនជាងមុនផងនឹងឲ្យអាមុនឲ្យចុះឲ្យឡើងបេះក៏មិនដាច់ក៏ប្រគេនទៅលោកទាំងអស់ទៅព្រះអង្គទ្រង់និមិត្តឲ្យឃើញភិក្ខុសង្ឃនឹងបានឆាន់គ្រប់អង្គនំបែងប៉ុណ្ណឹងនេះតាក់តងនឹងសង្ឃទានណាញាតិញោមពុទ្ធបរិស័ទទាំងឡាយប៉ុន្តែរឿងនេះគឺមច្ឆរិយសេដ្ឋីកាលពីដើមគាត់មិនទាន់មានសទ្ធាទេប៉ុន្តែពេលដែលឃើញព្រះសង្ឃនឹងលោកសគត់សគមលោកគោរពធម៌ប្រណិប័តវិន័យក្នុងពុទ្ធសាសនាសង្រួមបានល្អព្រះសង្ឃឆាន់ក៏មានរបៀបរៀបរយមានអនាម័យក៏ជ្រះថ្លាក្នុងពុទ្ធសាសនាបានធ្វើសង្ឃទានចំពោះព្រះសង្ឃរៀងរៀបដរាបដល់គាត់អស់ជីវិតក៏បានទៅកើតក្នុងឋានសួគ៌សុគតិភពភពដែលមានសេចក្តីសុខចម្រើននេះតាក់តងរឿងសង្ឃទានគឺបានផលានិសង្ឃច្រើនណាស់ឲ្យតែញាតិញោមសម្គាល់ដោយអនុថែប្អូនបានបញ្ជាក់អញ្ចឹងអនុថែប្អូនលោកប៉កែណាញោមចឹងតើបានជាល្បីល្បាញដល់ក្រៅប្រទេសក៏មានក្នុងប្រទេសក៏មានឬតែល្បីសំឡេងអនុថែមានទាំងក្រៅប្រទេសមានទាំងក្នុងប្រទេសញាតិញោមពុទ្ធបរិស័ទទាំងឡាយឥឡូវដឹងថាអនុថែល្បីបើល្បីអញ្ចឹងខ្ញុំកណាសួរទៀតហ่ะព្រោះថាថ្ងៃនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយបានធ្វើសង្ឃទានហើយក៏បើយើងគិតពិចារណាទៅវាចាត់ចូលជាតក្ខិណានុបទានដែរខ្ញុំកណាឆ្ងល់អ្វីទៅជាតក្ខិណានុបទានអនុថែសូមអនុថែប្អូននិមន្តវិសាចនីហន្ទេថេរៈអ្វីទៅជាតក្ខិណានុបទានតក្ខិណានុបទានគឺបុណ្យណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុតក្ខិណានុបទានគឺបុណ្យដឹងថាតក្ខិណានុបទានគឺបុណ្យហើយប៉ុន្តែបុណ្យតក្ខិណានុបទានប្រែថាម៉េចសូមនិមន្តបកប្រែហន្ទេថេរៈច្បាស់ល្អណាស់សូមនិមន្តបកប្រែបុណ្យតក្ខិណានុបទានគេប្រែថាតាមហុចតាមឧទ្ទិសតាមផ្ដល់តាមជូនឪពុកម្ដាយជីដូនជីតាប៉ាម៉ាក់ម៉ាកងចឹកចែសោហៀទ្រាអ៊ីពេកៅដែលបែកចាញដែលបែកចែកឋានទៅទោះជាខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតដែលយើងមិនបានដឹងណោះកាលពីខំបកើតយើងមកខំទៅរកស៊ីញោមកដើមបីចិញ្ចឹមកូនឪពុកម្ដាយខ្លះហ៊ានបង្រត់បង្រាស់សត្វទាំងរស់លក់បំបែកបំបាក់សត្វទាំងរស់រស៊ីភូតកុហកបោកប្រាស់ក៏មានកេងកັບលឹបខងវាយបដុកគូតកប៉ុងវល់ឲ្យវាចំណេញបតោងភ្នែកជីងបាត់គេមកខំមកខំហើយចេះតែភូតចេះតែពីកុហកសត្វវាធ្លាក់លើខ្លួនកូនក៏តស៊ូដែរដើម្បីឲ្យតកូនសុកស្រួលសម្លាប់សត្វមិនថាតែក្អែបតែពោះអីវាលើកូនទេតែខ្យាតម្រៃវាមកឲ្យវាផងវាយងាប់ឥឡូវក៏មកវាលើកូនអញការពារសពយ៉ាងពេលដែលស្រុកមានភ័យអាសន្នអន់ក្រគាត់ខ្វះខាតរហូតបេះបោចរបស់អ្នកដទៃអញ្ចឹងមិនដឹងថាគាត់ស្លាប់ទៅកើតឯណាទេតម្រាំចិញ្ចឹមកូនរស់មិនដែលថាឪពុកម្ដាយយើងនឹងមិនបានធ្វើទេគាត់ធ្វើអំពើបាបច្រើនណាស់អ្នកខ្លះមកវត្តស្រាក់ពេញទៅវិញពេញដដែលពីព្រោះនឹកដល់កូននៅផ្ទះអ្នកខ្លះមកបនគេជួយរៀបបង្អែមផ្លែឈើនំនែកគេស្រាប់តែសល់បាននំមួយពីរដាក់កប៉ាល់ទៅផ្ទះវិញដែរញ៉ាកូនជួនកាលមកបនគេអញ្ចឹងទៅឃើញបបរគេឆ្ងាញ់នោះបច្ចេមួយចានតាមច្បារចេកភ្លេចទាំងយកចានមកទល់ថ្ងៃហ្នឹងទៅទៀតមកពីអីមកពីនឹកទៅដល់កូនអំពើបាបឪពុកម្ដាយហ៊ានធ្វើសពយ៉ាងដើម្បីឲ្យកូនរស់តើក្រោយពីគាត់ស្លាប់ទៅគាត់ទៅកើតឯណាយើងអត់ដឹងតែហ្នឹងដល់តែយើងមិនដឹងតែហ្នឹងហើយយើងនឹកថារស់រៀនមានជីវិតទល់ថ្ងៃហ្នឹងដោយសារគាត់ហ្នឹងអញ្ចឹងហើយមិនដឹងថាគាត់ទៅឯណាទេបើចង់ជូនបាយជូនទឹកយើងហុចផ្ទាល់អត់បានបានប្រពុតត្រង់សំដែងថាតក្កណាអនុបទសាមិលុះណាតអ្នកនៅរស់នឹងធ្វើបុណ្យតក្កណាអនុបទានឧទ្ទិសទៅបានដល់គាត់បើយើងទៅហុចជូនគាត់គេលោះហុចទៅវាមិនឃើញយើងមិនដឹងថាហុចតាមណាបានប្រពុតថាឧទ្ទិសជូនទៅនឹងជាតក្កណាអនុបទាននឹងធ្វើទៅដើម្បីឲ្យបានដល់ឪពុកដល់ម្ដាយជីដូនជីតាម៉ាកុងរបស់យើងដែលស្លាប់ទៅនឹងឯងនឹងឲ្យជាតក្កណាអនុបទានណាអង្គម្ចាស់បើមិនជឿទេចាំចុះទៅសួរលោកអាចារ្យមើលបើមិនចឹងសូមនិមន្តជ្រាបសាធុសាធុជ្រាបហើយអនុថែ អនុថែឆ្លើយមកនេះខ្ញុំកណាឲ្យបន្ទុក8ឥឡូវសួរទៅទៀតអនុថែថាតក្ខិណានុបទានតាមបំពេញឧទ្ទិសឲ្យនតក្ខិណានុបទាននតក្ខិណាទានតាមបំពេញនឹងតាមបំពេញយ៉ាងម៉េចអនុថែស្លាប់ទៅតាមគាត់ឬក៏យ៉ាងណាសូមវិសាចនីតាមបំពេញនឹងគឺតាមធ្វើឲ្យពេញណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយតាមធ្វើឲ្យពេញតាមធ្វើឲ្យពេញនឹងធ្វើរបៀបណាខ្លះសូមវិសាចនីផេថេរៈឲ្យបន្ទុខ្ញុំកណា8ទឹមប្រឡងឈមាសផ្ដាច់ឆ្នាំបញ្ចប់ម្សិលមួយថ្ងៃឥឡូវបាន8បន្ទុប្រហែលជាជាប់យ៉ាងមើលទៅបើសិនជាជាប់មែនអរប្រគុណណាញាតិញោមជាពុទ្ធបរិស័ទតាមបំពេញនឹងយើងមិនដឹងថាឪពុកឬម៉ែឪនៅឯត្បូងឯជើងទេគាត់នៅឯជើងយើងហុចទៅឯត្បូងក៏លោកគាត់មិនអាចទទួលហើយបើគាត់នៅឯកើតយើងហុចទៅលិចក៏លោកគាត់មិនអាចទទួលអញ្ចឹងមានអតិខេណានុបទាននឹងឧទ្ទិសទៅដើម្បីឲ្យបានដល់គាត់ធ្វើឲ្យពេញនឹងគឺថាបានន័យថាឲ្យគាត់បានហូបគាត់នៅឯណាក៏ដោយទៅចាប់ជាតិកំណើតឯណាដឹងតែបានហូបបានគេធ្វើតក្ខិណានុបទាននោះដើម្បីឲ្យវាពេញបានសមរម្យដល់គាត់ហូបត្រូវអ្នកធ្វើនឹងធ្វើទៅដោយកិច្ច2ហេតុ3ណាអង្គម្ចាស់សូមជ្រាបសាធុធ្វើប្រកបទៅដោយកិច្ច2ហេតុ3ឥឡូវហេតុ3ទុកមួយឡែកផ្នែកខាងក្រោយសួរពីរឿងកិច្ច2អនុថែថាកិច្ច2មើល2យ៉ាងហ្នឹងអ្វីខ្លះអនុថែសូមវិសាចនីអាចិនកិច្ចមួយឧទ្ទិសកិច្ចមួយសូមជ្រាបសាធុអត់ទាន់ជ្រាបទេពុំដឹងភាសាអីអាចិនកិច្ចកិច្ចរបស់ចិនក៏មិនដឹងហើយទិសកិច្ចនឹងកិច្ចយ៉ាងម៉េចអនុថែសូមអនុថែប្អូននិមន្តបញ្ជាក់បកស្រាយមកមើលសូមវិសាចនីផេថេរៈអាចិនកិច្ចមិនមែនកិច្ចរបស់ចិនហើយក៏មិនមែនកិច្ចរបស់យួនដែរកិច្ចរបស់ខ្មែរយើងទាំងអស់គ្នាពុទ្ធបរិស័ទពាក្យថាតក្ខិណានុបទានញោមចំណាំមើលដើម្បីធ្វើបុណ្យឲ្យបានដល់ឪពុកដល់ម្ដាយយើងបើមកឡងកិច្ចពីរនឹងអត់បានទេញោមណាកុំឲ្យខានកិច្ចពីរទី1អាចិនកិច្ចកិច្ចសន្សំកិច្ចប្រមូលឯឧទ្ទិសកិច្ចកិច្ចឧទ្ទិសកិច្ចបញ្ជូនប្រៀបឧបមាដូចជាម្ដាយយើងអត់មានលុយយើងចង់ឲ្យគាត់បានលុយកិច្ចទី1ឧទ្ទិសអាចិនកិច្ចគឺយើងទៅប្រមូលសិនទៅរកលុយរកកាក់ឲ្យបានសិនដល់តែបានមកហើយវានៅជារបស់យើងឡើយទេឪពុកម្ដាយអត់ទាន់បានទេបានយើងយកមកជូនគាត់គេហៅថាឧទ្ទិសកិច្ចបានគាត់បានខ្ញុំឃើញដែរអម្ដាយឪពុកនៅភ្ជួរស្រែណនៅភ្ជួរស្រែក្រៅណក្រៅភូមិហើយយើងនៅឯផ្ទះចង់ឲ្យគាត់បានបាយហូបបើមិនទាន់ដាំផងផ្ញើស្អីទៅអញ្ចឹងទី1អាចិនកិច្ចដាំបាយសិនស្លសិនហើយដល់ធ្វើបាយនឹងឲ្យកើតហើយបានឧទ្ទិសកិច្ចបានគេបញ្ជូនបាយនឹងទៅអញ្ចឹងប៉ុននឹងអញ្ចឹងដែរចង់ឲ្យបានប៉ុនដល់ឪពុកដល់ម្ដាយទី1កូនចៅទាំងអស់គ្នាមកធ្វើឲ្យកើតជាប៉ុនសិនដល់ឲ្យធ្វើឲ្យកើតជាប៉ុនហើយបានកិច្ចទី2ឧទ្ទិសបញ្ជូនទៅអាធ្វើឲ្យកើតជាប៉ុននឹងធ្វើតាណាគេមកចាក់បាញ់ឆៅណាចាគេនាំគ្នាឧទ្ទិសក្រោយពីយើងប្រគេនភេសជ្ជៈប្រគេនចង្ហាន់បានជន់ដល់ប្រសងហើយកុំអាបញ្ញាប់ឡើងពេកជួនកាលកូនចៅខ្លះបញ្ញាប់នៅរវល់ឯណាឯណាគេថាមកចូលមកប្រគេនផ្លែតចូលមកវេមកទិសផ្លែតអេបញ្ញាប់ធ្វើអីមិនកើតទេជាប់រវល់ឯនេះអូញោមហើយប៉ុនទៅរំលងកន្លែងនឹងចេញផ្ទះកណានុបទានអត់ចំតួទេប៉ុនសនុកធ្វើមាន10យ៉ាងមិញប៉ុន្តែទានពិបាកធ្វើត្រង់អញ្ចឹងតែធ្វើមិនត្រូវមិនឡើងជាទានឧបមាថាពេលប្រគេនពេលវេពេលឧទ្ទិសនឹងយើងម្ចាស់ប៉ុនម្ចាស់ទានមិនបានមកធ្វើតែរំលងតែហ្នឹងខាតតែហ្មងប៉ុនហ្នឹងមិនមែនថាអត់ទេបានដែរប៉ុន្តែបានតែខ្លួនយើងត្រង់អ្នកស្លាប់ទៅអត់បានទទួលអញ្ចឹងទោះជារវល់ប៉ុណ្ណាចូលមកមួយផ្លែតមកប្រគេនឧទ្ទិសខ្លួនឯងហើយកុំតែប្រគេនហើយហើយនៅខ្ញុំឡើងប្រុចអាហ្នឹងឧបមាថាម្ដាយនៅឯពេញឪពុកនៅឯពេញហើយកូនចៅគេផ្ញើផ្លែឈើពីហ្នឹងទៅឲ្យឪពុកម្ដាយឃើញឡានគេឈប់នៅឯមុខនោះជូនផ្លែឈើយកទៅដាក់ឡានដាក់ទៅហើយវឹងត្រឡប់មកវិញដល់តែអ្នកឡានគេបើកដល់ពេញគេយកទៅឲ្យពីណាអើបើគេមិនប្រាប់ថាម៉ែឪគេឈ្មោះអីនៅឯណាផងណែអញ្ចឹងមកក៏គេហូបអស់ហើយយ៉ាងណាមិញយើងអញ្ចឹងដែរប្រគេនទៀនរួចស្រេចហើយយើងត្រូវប្រាប់សិនខ្សឹបខ្សឹបក្នុងចិត្តថាណែទៀននេះសូមឧទ្ទិសជូនដល់ម្ដាយដល់ឪពុកជីដូនជីតាខ្ញុំឈ្មោះនេះឈ្មោះនេះស្លាប់នៅឯនេះឯណោះឬក៏ថាគាត់ហៅគ្នាគាត់មកទទួលមក អញ្ចឹងទៅគេប្រាប់អាសយដ្ឋានប្រាប់ឈ្មោះអញ្ចឹងដូចយើងដាក់ផ្លែឈើហើយយើងប្រាប់ថាម៉ែខ្ញុំនៅផ្ទះលេខប៉ុណ្ណេះឈ្មោះនេះអញ្ចឹងទៅអហើយផ្លូវប៉ុណ្ណេះអញ្ចឹងទៅអ្នកឡានគេសនុកយកទៅឲ្យយ៉ាងណាមិញយើងប្រគេនទៀនអញ្ចឹងដែរយើងឧទ្ទិសជូនទៅនឹងយើងប្រាប់ឈ្មោះខ្សឹបខ្សៀវខ្លួនឯងអញ្ចឹងទៅអានឹងបានញោមណាមិនសំខាន់នៅលើអាចារ្យអានឈ្មោះទេញោមគេរឿងគេអានឈ្មោះហ្នឹងគេគ្រាន់តែជួយគេហៅថាជួយលើកកម្លាំងចិត្តទេប៉ុន្តែដែលបានមិនបានមិនមែននៅលើអាចារ្យទេគឺនៅខ្លួនឯងឧទ្ទិសមិនឧទ្ទិសឯនេះទេណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុសាធុជ្រាបហើយអនុថែអនុថែលោកបានបញ្ជាក់ពីរឿងកិច្ចពីរយ៉ាងនេះញាតិញោមពុទ្ធបរិស័ទស្ដាប់បានហើយឯខ្ញុំកណាក៏ស្ដាប់បានដែរចឹងសូមសួរអនុថែបន្តទៅទៀតកិច្ចពីរយ៉ាងបានបញ្ជាក់រួចហើយហើយចុះហេតុ3យ៉ាងនឹងយ៉ាងអ្វីខ្លះអនុថែសូមវិសាចនា មើលទៅមិនបានសម្រាកទេញោមអើយអាត្មាខំប្រងថាឆាន់ទឹកមួយសិនហើយស្រាប់តែមិនតាន់បានផងវឹងមកទៀតហើយសួរមកទៀតហើយញោមណាហេតុ3យ៉ាងនោះអាម៉េចទៅដែរហេតុដែលនាំឲ្យសម្រេច3យ៉ាងអ្នកធ្វើទៀនត្រូវកុំរំលងហេតុទាំង3យ៉ាងហ្នឹងញាតិញោមជាពុទ្ធបរិស័ទទី1ហៅថាអត្តនោអនុមោទនេនៈទី2ទាយកានំឧទ្ទិសេនៈទី3ឲ្យឈ្មោះថាពោជនីយសម្បទាយៈឥឡូវយើងធ្វើការបកស្រាយជាភាសាខ្មែរហេតុទី1ចង់ឲ្យបានដល់ឪពុកដល់ម្ដាយទាមទារឲ្យកូនចៅម្ចាស់ទានប្រធានបុណ្យអ្នកចូលមកប្រគេនផ្ទាល់ខ្លួនឯងមុននឹងប្រគេនសមាទានសិលសិនហេតុអីបានជាសមាទានសិលលោកខ្លះថាទេខ្ញុំមិនតាន់ថ្វាយខ្លួនផងខ្ញុំមិនបាច់សមាទានសិលទេគង់អាយុនឹងដាច់សិលវិញដដែលដាច់នាំមកដាច់សិលរឹតតបាបមិនមែនទេញោមសមាទានសិលមិនមែនរឹតតបាបទេបាន1ម៉ោងក្តី2ម៉ោងក្តីវាគ្រាន់បើជាងអត់សោះវាមានន័យច្រើនយ៉ាងទី1អាយុយើងវាមិនទៀងញោមណាបើយើងកំពុងតែមានសិលស្លាប់ព្រុសទៅបានកើតជាទេវតាញោមមើលនាយសំពៅទាំង700នាក់ទៅជួញសំពៅទៅដល់កដាលសមុទ្រទៅក៏វាស្រាប់តែខ្យល់ធ្លាយសពៅនឹងលិចចូលទៅគេភ័យលាន់ហើយស្រាប់តែនាំគ្នាសមាទានសិលពីបរោះម្នាក់ដែលគាត់មានសិលនោះគឺតួអង្គពពុរិស័ទសមាទានសិលចប់សពគ្រប់ទៅទឹកលិចស្លាប់ទាំងអស់គ្នាទាំង700នាក់ញោមគិតមើលហើយសួរថាបានប្រមាណមកស្លាប់ព្រុសទៅកើតក្នុងឋានសួគ៌ទាំងអស់គ្នាញោមណានៅតាបតឹងឯនោះវាមានកម្ពស់12យោជអ្នកដែលមេគេហ្នឹងកើតជាទេវបុត្រទាំងអស់គ្នាទេវបុត្រហ្នឹងហោះចោះមកថ្វាយអង្គមសួរសំណួរព្រះទៀតកាលព្រះអង្គមិនទាន់បរិនិព្វានយើងឃើញថាបានសិលមួយផ្លែតក៏គ្រាន់បើដែរអញ្ចឹងអាយុជីវិតយើងវាអត់ទៀងអញ្ចឹងថ្ងៃណាមួយទៅក្រែងលោស្លាប់ទៅមិនទាន់បានថ្វាយខ្លួនផងមិនវរហើយគេលោកទៅយមរាជហៅសួរថាម៉េចយាយនៅជាមនុស្សដែលធ្វើបុណ្យធ្វើទានអាសាសិលអីគេដែរអត់ផងខ្ញុំថាចាំរៀបកូនអស់ចាំចូលថ្វាយខ្លួនកាន់សិលស្រាប់តែឥឡូវរៀបកូនមិនទាន់អស់ផងក៏ស្លាប់មកត្មងទៅណស្រេចត្មងទៅហើយញោមហើយបើមិនចង់គេសួរថាយាយនៅជាមនុស្សដែលធ្វើបុណ្យអីគេដែរអត់ផងថាចាំឡើងប្រាំងពី3ឆ្នាំទៀតបបួលបងប្អូនកូនចៅធ្វើបច្ច័យ4ម្ដងឥឡូវវាមិនទាន់4 5ឆ្នាំផងក៏ស្លាប់ទៅបានអីទីពឹងទៅញោមអញ្ចឹងអាការស្លាប់វាអត់ទៀងទេមានទ្រព្យតិចតួចមែនញោមណាបើគេបបួលហៅធ្វើបុណ្យហើយគេថាបកុលពួកខ្លះគេបបួលលះឲ្យចេះធ្វើបុណ្យគេថាចេះតែប្រកែកថាជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបុណ្យហ្នឹងទៅមិនកើតទេប៉ុន្តែដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតយកទៅកប់ចោលទៅទេមិនក៏មិនប្រកែប្រកែកថារវល់ទៀតទៅបកុលបែបនេះហៅគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានតែខ្លួននឹងចេះតែរស់នៅមិនអាចនឹងទៅនៅដល់ចាស់សក់ស្មាននឹងខុសសោះអត់ស្ដាយសំណោះដែលខ្លួនកើតមកថាជាប់ការងារបង្វែងជ្រុលជ្រុកមិនគិតស្វែងរកទានសិលភាវនាត្រូវតែប្រឹងប្រញាប់ធ្វើបុណ្យឲ្យឆាប់ចាប់ពីពេលនឹងឯងកុំទុកថ្ងៃក្រោយត្រូវគិតឲ្យវែងថាការស្លាប់នឹងឯងអត់ទៀងអញ្ចឹងសមាទានសិលទី1ការពារអាយុមិនទៀងទី2ចង់ធ្វើទានឲ្យបានផលច្រើនគេថាទាននឹងសិលទុកដូចជាផែនដីគុណធម៌ដទៃទុកដូចជាពូជញោមដាំដើមឈើមុននឹងដាំដើមឈើជ្រោយដីដាក់ជីយ៉ាងណាមិញមុននឹងធ្វើទាននឹងឯងគេជ្រោយដីដាក់ជីពីព្រោះគេជ្រោយដីគឺផែនដីគឺសិលគេសមាទានសិលឲ្យស្អាតទៅបានគេធ្វើទានទៅបានផលច្រើនណាចេះហើយនៃទី3បើយើងអត់សិលឪពុកម្ដាយគាត់មិនត្រេកអរទេបើមិនត្រេកអរអត់ទទួលបានអញ្ចឹងតើគាត់ត្រេកអរហេតុនឹងហើយបានជាមុននឹងវេគេតែងទៅសមាទានសិលមុននឹងឧទ្ទិសគេឲ្យសមាទានសិលមុននឹងបាំងស្គលគេឲ្យសមាទានសិលមុននឹងចម្រើនព្រះបរិត្តគេឲ្យសមាទានសិលពីមុននឹងវាអញ្ចឹង អញ្ចឹងកូនចៅចូលមកសមាទានសិលហើយខិតឲ្យចិត្តមកប្រសងទៅប្រហែលជាមហាត់មួយចំអាមហ្នឹងលើកប្រគេនខ្លួនឯងលើកប្រគេនរួចស្រេចហើយទៅឧទ្ទិសខ្លួនឯងញោមណាឧទ្ទិសខ្លួនឯងចប់ទៅឯគាត់ណោះអង្គទី3គេហៅថាអត្តនោអនុមោទនេអ្នកដែលស្លាប់ទៅនឹងឯងមកទទួលអនុមោទនាខ្លួនឯងអានឹងបានណាហើយបើគាត់មិនបានមកទទួលទេយើងសូត្រប្តឹងទៀតយ៉ាងកញ្ញអ៊ីមីនាយាទេវតាប្តឹងដល់ទេវតាព្រែកទឹកតិចទឹកនឹងឲ្យទៅជួយប្រាប់ឪពុកម្ដាយឲ្យមកទទួលហើយដល់អញ្ចឹងទៅយើងអាងអញ្ចឹងឲ្យទេវតាអនុមោទនាបុណ្យហើយទៅប្រាប់ហើយដល់ប្រាប់ទៅបានទទួលពិតប្រាកដហើយព្រះអង្គសម្ដែងទុកនៅក្នុងយ៉ាងកញ្ចារមណੰថាបើធ្វើកិច្ចអាណានេះមួយប្រពមានមេត្តាបិតាជាអារម្មណ៍ជាបឋមឲ្យគោរពដល់ទេវតាជាស្ដេចនៃចតុលោកបាលទាំង4នឹងផងពីព្រោះទេវតាមានប្រយោជន៍អញ្ចឹងយើងនឹងមិនដឹងថាឪពុកម្ដាយយើងនៅឯណាទេអញ្ចឹងឲ្យមានតែប្តឹងតាមទេវតាឲ្យគាត់ទៅជួយប្រាប់ទៅជួយហៅអានឹងបានផលណែតែកណានុបទានគេធ្វើប៉ុណ្ណឹងឯងណាអង្គម្ចាស់បើខ្ញុំកណាឆ្លើយវែងពេកកាត់កវត្តចោលខ្លះទៅហើយបើឆ្លើយមិនទាន់គ្រប់ទេមេតាចៈប្រគ្រប់បំពេញឲ្យកំពុងញាត់ឲ្យណែនមកណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុសាធុជ្រាបហើយអនុថែអនុថែប្អូនឆ្លាតណាស់បណ្ដោះស្រាយរាយសេចក្តីឃើញថាមានអត្ថន័យចំពោះមនុស្សសត្វនិកគ្រប់ទាំងអស់ដែលនៅក្នុងសកលពិភពមនុស្សនេះសុទ្ធតែមានខាងចុងនៃជីវិតពលគឺសេចក្តីស្លាប់ហើយស្លាប់នេះអត់ទៀងទេញាតិញោមពុទ្ធបរិស័ទមិនទៀងនឹងគឺមិនដឹងថាថ្ងៃណាទេរឿងការស្លាប់វាទៀងតែនឹងស្លាប់ប៉ុន្តែយើងកំណត់ថ្ងៃមិនបានថាចាំថ្ងៃនេះមួយថ្ងៃនោះមួយក៏មិនបានព្រោះ10ឆ្នាំក៏មានស្លាប់20ឆ្នាំក៏មានស្លាប់30ឆ្នាំក៏មានស្លាប់ព្រោះជីវិតនឹងវាមិនទៀងបានជាយើងត្រូវធ្វើបុណ្យហើយកាលណាបើមានស្លាប់ហើយយើងតែងតែធ្វើបុណ្យតក្កណានុបទានដើម្បីឧទ្ទិសកុសលផលបុណ្យនេះជូនដល់អ្នកដែលបានស្លាប់ទៅឥឡូវសួរអនុថែថាអ្វីទៅជាការឧទ្ទិសអនុថែសូមវិសាចនាការឧទ្ទិសកម្មវិធីធ្វើបុណ្យនឹងឯងគឺជាការឧទ្ទិសការដែលមនុស្សអ្នកធ្វើបុណ្យនឹងគេប្រព្រឹត្តគេធ្វើនឹងឲ្យជាការឧទ្ទិសណាអង្គម្ចាស់សូមជ្រាបសាធុកម្មវិធីដែលគេធ្វើហើយគេប្រព្រឹត្តនឹងឲ្យគឺឧទ្ទិសដើម្បីធ្វើប្រព្រឹត្តនឹងឧទ្ទិសឲ្យបានដល់ត្រូវប្រកបដោយអង្គប្រមាណយ៉ាងនុថែសូមវិសាចនាផន្តេថេរៈសំណួរប្រគុណម្ចាស់ក្រែងលោកយាយថាប្របាក់ស្ដាប់អ្វីទៅជាការឧទ្ទិសការឧទ្ទិសការឧទ្ទិសជានាមឧទ្ទិសជាកិរិយាដល់ដាក់ថាការឧទ្ទិសជានាមអ្វីទៅជាការឧទ្ទិសការឧទ្ទិសជាពាក្យមួយគឺជាពាក្យខ្មែរមួយមានន័យថាគេធ្វើបុណ្យហើយនឹងឯងគេបញ្ជូនទៅហើយដល់គេបញ្ជូនពិធីរបៀបម៉េចរបៀបម៉េចគេដាក់ថាការឧទ្ទិសប៉ុន្តែខ្ញុំកណាចង់ប្រគេនដល់ប្រគុណម្ចាស់ហើយចេះឧទ្ទិសឧទ្ទិសនឹងបើតាមខ្ញុំកណាធ្លាប់ឃើញទៅឧទ្ទិសឧទ្ទិសនឹងគឺគេធ្វើមាត់ជីបអូចជីបអូចណាអង្គម្ចាស់សូមជ្រាបសាធុការឧទ្ទិសនឹងគឺធ្វើមាត់ជីបអូចជីបអូចតើធ្វើមាត់ជីបអូចជីបអូចនឹងមានប្រមាណអនុថែសូមវិសាចនាបើតាមធ្លាប់មើលទៅជីបអូចជីបអូចមាន2យ៉ាងណាអង្គម្ចាស់សូមនិមន្តទទួលសាធុ2យ៉ាងនឹងអ្វីខ្លះអនុថែសូមនិមន្តបកស្រាយជីបអូចមានន័យមួយជីបអូចអត់ន័យមួយសូមទានជ្រាបជីបអូចមានន័យមានន័យថាម៉េចហើយអត់ន័យអត់ន័យថាម៉េចសូមទានឆ្លើយអីគិតតែដេញសួរតែហ្មងជីបអូចមានន័យចាញាតិញោមជាពុទ្ធបរិស័ទខ្ញុំកណាដល់លឺចឹងវាចេះនឹកឃើញទៅទេញោមណាពីព្រោះមើលឃើញពុទ្ធបរិស័ទអាចារ្យថាទិសទិសលបមើលមាត់គាត់ធ្វើមាត់អ៊ិចអូចអ៊ិចអូចតាមពិតទៅពាក្យថាជីបអូចមានន័យចង់និយាយថាខ្សឹបនឹងឧទ្ទិសជូនដល់ឪពុកដល់ម្ដាយអើយម៉ែអើយឪអើយបើម៉ែឯងនៅរស់ឃើញកូនធ្វើអំពើល្អអញ្ចឹងមិនដឹងម៉ែឯងសប្បាយចិត្តប៉ុណ្ណាទេបើម៉ែឯងឃើញកូនធ្វើបុណ្យអញ្ចឹងមិនដឹងម៉ែឯងសប្បាយចិត្តប៉ុណ្ណាទេឥឡូវហ្នឹងម៉ែអើយកាលពីម៉ែឯងនៅរស់កូនវាក្រវាតោកយ៉ាវាលំបាកឥឡូវម៉ែឯងស្លាប់ទៅបាត់ហើយបានកូនមានការងារមានមុខមាត់បានទ្រព្យសម្បត្តិធ្វើបុណ្យឥឡូវម៉ែឯងនៅឯណាឪឯងនៅឯណាមកទទួលយកផលបុណ្យទៅណាម៉ែណាឪណាអាហ្នឹងខ្សឹបខ្ទាវអញ្ចឹងជីដូនជីតាម៉ាកងតាទួតតាលួតតាលា7សណ្ដានខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរបាក់បែកចែកឋានទៅមិនដឹងថានៅឯណានោះឲ្យគាត់មកទទួលហើយឲ្យគាត់ហៅគ្នាគាត់មកផងទាំងតាទួតតាលួត តាលានឹងទាំងអស់នោះហៅមកអញ្ចឹងគឺយើងខ្សឹបខ្សៀវក្នុងចិត្តហ្នឹងហ្នឹងគេហៅថាជីបអូចមានន័យហើយអាជីបអូចមានជីបអូចមួយទៀតហ្នឹងជីបអូចអត់ន័យដូចជាយាយតាខ្លះហ្នឹងគាត់មិនពេញចិត្តជាមួយយាយណាអញ្ចឹងទៅគាត់ខ្សឹបខ្សៀវខ្សឹបជេរគេយាយហ្នឹងខូចទេយាយហ្នឹងមកខ្លួនបានកាយទេអិចអូចអូចតានោះខូចដែរបានអាកេងបានអាកឹបបានអាហូបទេអាការងារឯងហត់សងប់មិនមកជួយទេបានអាមកហូបអីចឹងទៅជួនកាលអុយលោកទេសស្មាមានព្រមចប់សោះហើយដល់យូរពេកទៅងាកងាកមើលម៉ោងងាកមើលនៅលកាឡើងទៅផ្ទះបាត់ឥឡូវហើយដល់អញ្ចឹងទៅជួនកាលចេះអាជីពអូចដែរមាត់ហ្នឹងជួនកាលអាចុកជើងសងងាប់ប៉ុណ្ណោះដូចជាមិនដឹងមិនទាន់ហ៊ានឡើងឬក៏សំខាន់ផុតនិយាយដើមគេយាយនេះខូចចេះតានោះខូចចော့អាហ្នឹងធ្វើមាត់អេចអូចដែរប៉ុន្តែអត់ន័យប្រមាណទេញោមណាន័យខាងអាក្រក់មិនបាច់រាប់ទេហើយអញ្ចឹងជីពអូចមានពីរយ៉ាងហ្នឹងប្រគុណម្ចាស់សូមនិមន្តជ្រាប សាធុជ្រាបហើយអនុថែបកមកសំណួរខាងក្រោយវិញដើម្បីឲ្យឧទ្ទិសកុសលផលបុណ្យនេះជូនដល់អ្នកដែលបានស្លាប់ទៅនឹងត្រូវប្រកបដោយអង្គប្រមាណយ៉ាងដែរអនុថែសូមវិសាចនីចតារោផន្តិ4យ៉ាងណាអង្គម្ចាស់សូមជ្រាបសាធុ4យ៉ាងនឹងអ្វីខ្លះអនុថែសូមឆ្លើយគិតទៅសួររហូតមែនញោមណោះអាត្មាធ្លាប់ឃើញទេសនាជាមួយលោកអង្គដតីខ្លះលោកមានការហៅថាចប់ពីមួយសំណួរទៅមួយសំណួរទៅលោកមានការជួយខ្លះជួយផ្សេងផ្សេងពីនឹងអីបន្ថែមបន្ថយមួយម៉ាត់ពីរអីទៅធ្វើឲ្យអ្នកឆ្លើយនឹងមានកម្លាំងដែរប៉ុន្តែប្រគុណម្ចាស់នឹងអនុថែសូមឆ្លើយទៅរហូតចឹងអាត្មាមិនសូវហ៊ានប្រកែកប្រមាណទេញោមពីព្រោះចាញ់មៀតចាញ់គីឡូគេផងប៉ុន្តែប្រគុណម្ចាស់មើលឲ្យច្បាស់ទៅភ្លើងទៀនខាងកណាចិត្តអស់ហើយបានន័យថាខ្ញុំកណាត្រូវទៅចប់មុនហើយអុចក្រោយមែនប៉ុន្តែអញ្ចឹងឆេះមុនអញ្ចឹងលឿនឥឡូវប្រគុណម្ចាស់ឧទ្ទិសមាន4យ៉ាងញោមទី1គេហៅថាដើម្បីឧទ្ទិសផលបានញោមជួយចាំទាំងអស់គ្នាប្រកបទៅដោយធម៌4ទី1គេហៅថាឲ្យយើងនឹងតេសុចរិតាធ្វើកាយវិចារចិត្តឲ្យស្អាតបរិសុទ្ធបានន័យថាឲ្យយើងសមាទានសិលធ្វើចិត្តឲ្យល្អកុំឲ្យធ្វើបុណ្យឧទ្ទិសឲ្យម៉ែបដាឆ្លោះគ្នាបងប្អូនបដាប្រកែកប្រណាំងគ្នាត្រង់អាខ្លះមកអាខ្លះមិនមកអាខ្លះចេញលុយតិចអាខ្លះចេញលុយច្រើនអាខ្លះមកជួយធ្វើអាខ្លះមិនមកជួយអាខ្លះមកដែរមកអង្គុយតែប្រាជ្ញគ្នាហើយទៅលូទៅតមធ្វើទាំងខឹងអានឹងមិនល្អទេអញ្ចឹងធ្វើចិត្តឲ្យវាស្អាតណានាជួយក៏មិនជួយអីក៏កុំទៅបាច់ប្រចាំកុំទៅបាច់ចំណែនធ្វើឲ្យឪពុកឲ្យម្ដាយណានាធ្វើនៅក្នុងបានណានាមកធ្វើក៏អត់ទៅអញ្ចឹងទី1ធ្វើចិត្តឯទី2មាននឹកដល់ឪពុកដល់ម្ដាយធ្វើទៅនឹកដល់ឪពុកដល់ម្ដាយថាឪពុកម្ដាយនឹងគាត់ទៅនៅឯណាគាត់ស្លាប់ទៅឈ្មោះអីឈ្មោះអីដល់តែនឹកឃើញអញ្ចឹងហើយទី3នឹកដល់គាត់គ្រាន់តែនឹកទៅទេគេហៅថាដឹងតគុណដឹងដឹងអត់មានដងកាប់អីមិនទាន់កើតតលដឹងមានដងហើយអញ្ចឹងបើដឹងគុណគាត់ហើយត្រូវទៅរកទេយវត្ថុមកហើយចង់ឲ្យគាត់ហូបបាយរកបាយមកចង់ឲ្យគាត់ហូបនំបញ្ចុករកនំបញ្ចុកមកបើចង់ឲ្យគាត់ហូបបាញ់ឆៅរកបាញ់ឆៅមកមិនអញ្ចឹងញោមណាចង់ឲ្យគាត់បានសពុតខោអាវរកសពុតខោអាវមកហ្នឹងអង្គ3ដល់តែអង្គទី4បានមកហើយមិនមែនឧទ្ទិសទៅភ្លាមបានតែហ្មងទេតលប្រគេនសិនជូនសិនប្រគេនទៅពិខុនប្រគុណម្ចាស់ភិក្ខុសង្ឃប្រគេនឲ្យផុតសិនជូនទៅយាយតាជូនឲ្យផុតសិនណែបានធម៌4នឹងបានឧទ្ទិសទៅបានបើមិនទាន់ឆ្លងកាត់ធម៌4នឹងទេឧទ្ទិសទៅអត់ទាន់បានទេណាអង្គម្ចាស់ប្រគ្រូត្បូងថ្មបប៉ៃលិនសូមនិមន្តជ្រាបសាធុសាធុជ្រាបហើយអនុថែអនុថែប្អូនឃើញថាប្អូនឯតាក់តងនឹងមហាថែចេះតែសួរតែមហាថែមានទួនាទីភរៈភ្នាក់ងារផ្នែកបែកខាងសួរឥឡូវសួរទៀតដែរអនុថែប៉ុន្តែអនុថែប្រកែដោះស្រាយណាស់បានជាមហាថែចេះតែប្រកែសួរអនុថែប្អូនដោះស្រាយពីមួយសំណួរទៅមួយសំណួរនឹងរឹតតែពីរោះរឹតតែមានន័យតាក់តងទៅនឹងការឧទ្ទិសកុសលផលបុណ្យជូនដល់អ្នកស្លាប់ខ្ញុំកណាឆ្ងល់ឆ្ងល់ថាញាតិញោមខ្លះគាត់ស្លាប់យូរឆ្នាំមកហើយធាតុអីមិនដឹងនៅណាទេធាតុនឹងអដ្ឋិធាតុគឺធាតុឆ្អឹងក៏មិនដឹងនៅណាជូនកាលនឹងគាត់ស្លាប់នៅខេត្តព្រៃវែងយើងធ្វើបុណ្យឧទ្ទិសកុសលនៅខេត្តបាត់ដំបងហ្នឹងតើយើងធ្វើបុណ្យឧទ្ទិសហ្នឹងឧទ្ទិសមិនដល់បើឆ្ងាយម្លឹងម្លឹងអនុថែសូមវិសាចនីសំណួរហ្នឹងឮជាលើកទី2កាលមុនមានគេសួរអញ្ចឹងដែរគេថាពុកម្ដាយគេស្លាប់នៅខេត្តពោធិ៍សាត់តោះសម័យសង្គ្រាម ហើយដល់ឲ្យទៅរកធាតុរកវាមិនឃើញហើយដល់រកមិនឃើញកើបដីដាក់មកកោតយកមករមងទៅធ្វើបុណ្យនៅគៀនស្វាយហើយសួរអាត្មាថាបានដល់គាត់ដែរអត់បើរកឆ្អឹងរកធាតុមិនឃើញផងហើយម្ដាយឪពុកខ្លះមិនដឹងថាស្លាប់នៅឯណាទៀតបាត់ខ្លួនតាំងពីសម័យសង្គ្រាមអីចឹងហើយកូនចៅធ្វើហ្នឹងបានបុណ្យដល់គាត់ដែរអត់នេះមួយញោមណាមួយទៀតម្ដាយស្លាប់នៅព្រៃវែងមកធ្វើឲ្យបាត់ដបងម្ដាយស្លាប់ឲ្យបាត់ដបងធ្វើឲ្យកំពង់ចាមអ្នកអ្នកស្លាប់នៅឯអាមេរិកមកធ្វើឲ្យស្រុកខ្មែរអញ្ចឹងហើយបានបុណ្យដល់ដែរអត់ថារឿងបុណ្យរឿងកុសលនេះមិនមែនគិតទៅលើធាតុទេហើយក៏គេមិនមែនគិតទៅលើឆ្អឹងដែរហើយក៏មិនមែនគិតទៅលើចម្ងាយដែរគេគិតតែតាមធម៌ដែលសំដែងខាងដើមមិញហ្នឹងឯងតែកិច្ចពីរហេតុ3នឹងត្រឹមត្រូវគឺទទួលបានហើយពីព្រោះយើងមិនមែនធ្វើបុណ្យឧទ្ទិសទៅឲ្យឆ្អឹងនោះទេមិនមែនធ្វើបុណ្យឧទ្ទិសទៅឲ្យធាតុនោះទេគឺឧទ្ទិសទៅដល់អាកំណើតថ្មីរបស់គាត់គាត់ស្លាប់ទៅគាត់ចោលឆ្អឹងនៅកន្លែងហ្នឹងប៉ុន្តែនៅសល់ពីរតួបុណ្យនិងតួបាបហ្នឹងទៅកើតជាវិញ្ញាណថ្មីបដិសន្ធិកើតជាកំណើតថ្មីមួយទៀតឯណោះអញ្ចឹងយើងឧទ្ទិសទៅឲ្យកំណើតថ្មីឯណោះទេមិនឧទ្ទិសមកឲ្យឆ្អឹងហ្នឹងទេអញ្ចឹងបានញោមណារួចត្រង់ឆ្ងាយត្រង់ចិត្តដែលយើងមិនដឹងហ្នឹងហើយបានគេឲ្យធ្វើតក្កណានុប្រទានឧទ្ទិសទៅហ្នឹងបើយើងមើលមិនឃើញមិនដឹងទេពឹងទេពដាឲ្យជួយនាំអញ្ចឹងទៅណាអង្គម្ចាស់ហើយអញ្ចឹងទោះជាធាតុនៅឯណាក៏ដោយស្លាប់នៅឯណាក៏ដោយឲ្យតែយើងធ្វើត្រឹមត្រូវគឺត្រូវតែបានហើយសូមនិមន្តជ្រាបសាធុជ្រាបហើយកឡោសិឆ្លាតណាស់អនុថែបើបន្ទុបាន10ខ្ញុំកណាប្រគេន10ពេញតែម្ដងអស្ចារ្យណាស់ញាតិញោមពុទ្ធបរិស័ទការធ្វើបុណ្យឧទ្ទិសកុសលមិនមែនឧទ្ទិសឲ្យឆ្អឹងមិនមែនឧទ្ទិសគិតពីចម្ងាយទេគឺឧទ្ទិសឲ្យកំណើតថ្មីរបស់គាត់នឹងបានទទួលនៅសុគតិភពឧទាហរណ៍ដូចជាមានរឿងនៅក្នុងចំនួនពុទ្ធសាសនាកាលដែលព្រះអង្គគង់នៅនោះមានស្ត្រីប្តីប្រពន្ធពីរនាក់ហ្នឹងគាត់នឹងគិតតែធ្វើបុណ្យទេញាតិញោមពុទ្ធបរិស័ទប៉ុន្តែរៀបស្លាប់ហ្នឹងក៏មានចិត្តនឹករលឹកចំពោះកូនជំពាក់វៈវិនរឿងចៅស្លាប់ទៅកើតកំណើតទៅជាប្រែតទៅញោមដល់កើតកំណើតទៅជាប្រែតទៅស្រាប់តែកូនចៅនឹងនាំគ្នាទួញយំសោកអឡោះអាល័យស្ដាយសំណោះឪពុកម្ដាយនឹងជាពុនពេកអស់ចិត្តអស់ចង់ដល់ថ្ងៃទី7ហ្នឹងរៀបយកសពហ្នឹងទៅចោលក្នុងព្រៃស្មោសានសម័យនោះគេមិនបានបូជាទេដល់ថ្ងៃទី7បានមកធ្វើបុណ្យឧទ្ទិសកុសលហ្នឹងមិនមែនឧទ្ទិសឲ្យឆ្អឹងឯណាញាតិញោមគឺឧទ្ទិសដើម្បីឲ្យគាត់មកទទួលអនុមោទនាហើយទៅចាប់កំណើតថ្មីហ្នឹងគ្រាន់តែធ្វើបុណ្យត្រឹមត្រង់តាមលំអានពុទ្ធសាសនានិមន្តព្រះសង្ឃមកទទួលទានឧទ្ទិសកុសលជូនដល់មេដាបិតាដែលបានស្លាប់ទៅមេដាបិតាដែលស្លាប់ទៅក៏បានទៅចាប់កំណើតកើតថ្មីនៅឋានតាវតឹងឋានសួគ៌ជាន់ទី2រហូតដល់សប្តាហ៍ថ្ងៃហ្នឹងទៅនេះអំណាចនៃការឧទ្ទិសត្រូវញាតិញោមអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់សុទ្ធតែមានសាច់ញាតិសន្តានហើយទោះបីជាចាំឈ្មោះក្តីមិនចាំឈ្មោះក្តីចេះតែឧទ្ទិសប៉ុន្តែអាត្មាសូមរំលឹកញោមអ្នកមានគុណរបស់យើងមិនគួរភ្លេចឈ្មោះទេតាទួតតាលួតតាលាអីចេះតែកត់ទាំងអស់បើចាំកត់នៅក្នុងសភៅមួយថាសភៅក្រាំងមាសចុះសភៅសម្រាប់ធ្វើបុណ្យនិយាយពីរឿងទេវតាថែរក្សាឆ្នាំថ្មីឆ្នាំនេះពនាមតមន្ទាទេវីជាបុត្រីទី4នៃកបិលមហាព្រហ្មហ្នឹងទេវតាហ្នឹងមានបញ្ជីក្រាំងមាសសម្រាប់កត់ញាតិញោមពុទ្ធបរិស័ទណាដែលធ្វើបុណ្យកត់ដាក់ក្នុងបញ្ជីក្រាំងមាសហើយតែញាតិញោមធ្វើបាបមានគេកត់ដែរប៉ុន្តែមិនមែនទេវតាទេយមរាជគេកត់ដាក់ក្នុងបញ្ជីស្បែកឆ្កែចឹងអ្នកធ្វើបាបនឹងចូលក្នុងបញ្ជីស្បែកឆ្កែអ្នកធ្វើបុណ្យចូលក្នុងបញ្ជីក្រាំងមាសក្រាំងមាសនិងស្បែកឆ្កែញាតិញោមពេញចិត្តមួយណាយកមួយនឹងប៉ុន្តែសង្ឃឹមតែញាតិញោមពេញចិត្តក្រាំងមាសហើយបានជាអញ្ជើញមកធ្វើបុណ្យអនុថែប្អូនឥឡូវមហាថែបងសួរតែ2 3សំណួរទៀតចប់ហើយព្រោះពេលវេលាជិត1ម៉ោងកន្លះទៅហើយសួរម្ដងនេះប្រហែលជាទាល់បាសជើងសួរបាសជើងម្ដងនេះអនុថែខ្ញុំកណាសួរពីរឿងបុគ្គលដែលគួរបូជាព្រោះយើងកាលណាបើធ្វើបុណ្យធ្វើទានទៅតែងតែបូជាដល់អ្នកដែលបានទទួលនឹងតើបុគ្គលដែលគួរទទួលគួរបូជាក្នុងការឧទ្ទិសនឹងមានប្រមាណយ៉ាងនោះថែអ្វីខ្លះសូមវិសាចនីអីក៏ប្រកែសួរឲ្យសួរដល់លបាសជើងកុំឲ្យតែបច្រានបើគ្រាន់តែមកសួរអត់បាសទេជើងកណាយ៉ាងច្រើនគ្រាន់តែឆ្លើយមិនរួចតែប៉ុណ្ណឹងប៉ុន្តែត្រង់ថាគ្រាន់តែសួរបាសជើងដែរមិនបាសទេគ្រាន់តែឆ្លើយមិនរួចទេញោមណាកុំតែបច្រានអត់បាសទេប្រគុណម្ចាស់មិញដឹងណាញោមមកដឹងតាំងពីកន្លែងយមរាជហ្នឹងគេមានបជីស្បែកឆ្កែសម្រាប់កត់ត្រាប្រហែលជាលោកធ្លាប់ទៅដើរមើលឯនោះក៏អីញោម ហើយក៏លោកអ្នកកត់ផ្ទាល់ឯងក៏មិនដឹងយ៉ាងបានជាដឹងថាស្បែកឆ្កែទៀតតែបើដឹងតែត្រឹមកពីត្រឹមសភៅហ្នឹងមិនអីទេដឹងអាសភៅនឹងធ្វើមកពីស្បែកឆ្កែទៀតមិនដឹងជាបានឆ្កែប៉ុណ្ណាយកទៅយកស្បែកធ្វើបជីនោះដឹងអាប្រហែលជាប្រគុណម្ចាស់ធ្លាប់កត់នៅកន្លែងនោះទេក៏មិនដឹងញាតិញោមជាពុទ្ធបរិស័ទអាត្មាឮសំណួរសួរមិញមិញសួរថាតើបុគ្គលណាទៅគួរបូជាហើយមិនដឹងឆ្លើយថាម៉េចនឹងសួរឲ្យបាសជើងបាសមែនហើយញោមគេធ្វើទីប្រឆាគេសួរថាសម្រាប់បូជាគេហៅសពយកទៅបូជាអញ្ចឹងបុគ្គលដែលគួរបូជាគឺបុគ្គលស្លាប់គេយកទៅបូជានៅទីប្រឆាណាអង្គម្ចាស់សូមជ្រាបអត់ទាន់យកទេអនុថែមិនសួរតែបុគ្គលបូជាយកទៅទីប្រឆាទេបុគ្គលដែលយើងគួរបូជាតយវត្ថុគួរប្រគេនទានគួរជូនទាននេះនោះទេអនុថែសូមនិមន្តឆ្លើយម្ដងទៀតសូមវិសាចនីបាទញោមមិញគ្រាន់តែសាកមើលគីឡូផ្លូវហ្នឹងហើយបើមិនផ្លូវហ្នឹងទេបុគ្គលគួរបូជាមាន3ណាញោមបុគ្គលទី1ដែលមានឋានៈខ្ពស់ជាងយើងឲ្យដែលបូជាគុណដូចជាជីដូនជីតាអ្នកមានគុណធម៌មេត្តាបិតាប្រសងសមណៈព្រាហ្មណ៍ឲ្យទៅដើម្បីឧទ្ទិសដល់អ្នកស្លាប់បានបុគ្គលទី2អ្នកមានឋានៈស្មើនឹងយើងយើងឲ្យដោយការអនុគ្រោះគ្នាណាញោមមិត្តភក្តិម្នាក់ខ្លាភូមិផងរបងជាមួយឯបុគ្គលពួកទី3បានដល់អ្នកគ្នាខ្សត់ខ្សោយជាងយើងអ្នកខ្វាក់អ្នកខ្វិនអ្នកខ្វងអ្នកថ្លង់អ្នកកពិការពិរាអង្គត់កបត់អីសពយ៉ាងហ្នឹងយើងឲ្យដើម្បីអីញោមឲ្យស្មាលាតោកុំឲ្យយើងហ្នឹងវាវិលកំណើតកម្មពៀទៅជួបអញ្ចឹងអញ្ចឹងទៀតអញ្ចឹងបានឃើញអ្នកពិការអ្នកពិរាខ្វាក់ខ្វិនខ្វងគ្នាសុំទាន100 1រៀលហ្នឹងយើងឲ្យទានហ្នឹងយើងប្រាថ្នាអញ្ចឹងផងការពារជីវិតយើងថ្ងៃណាមួយវាមកជួបរឿងអញ្ចឹងអញ្ចឹងឲ្យសុំស្មាលាកុំឲ្យគេជួបអញ្ចឹងហើយក៏កុំឲ្យយើងមកជួបជីវិតបែបហ្នឹងទៀតដែរបើកើតជាតិណាមួយទៅយើងពិចារណាថានឹងគេចុះបើអញអញ្ចឹងវិញទៅយ៉ាងណានេះម្ដាយគេចុះបើម្ដាយអញយ៉ាងនឹងទៅយ៉ាងណាអញ្ចឹងបានយើងជ្រះថ្លាឲ្យទានទៅបុគ្គលគួរបូជាមាន3តែប៉ុណ្ណឹងទេហើយក៏ប្រហែលជានៅមួយទៀតគឺប្រគុណម្ចាស់មហាថែហ្នឹងក៏គួរបូជាដែរទេក៏មិនដឹងយ៉ាងខ្ញុំកណាមិនហ៊ានថាទេសូមនិមន្តខ្លួនព្រះអង្គសូមជ្រាបសាធុមហាថែបងចេះតែជ្រាបហើយអនុថែព្រោះអនុថែឲ្យសូមជ្រាបរហូតចឹងចេះតែជ្រាបហើយឥឡូវណាហើយដោយសារពេលវេលាមានកំណត់មហាថែនិងអនុថែចោតឆ្លើយមកប៉ុណ្ណេះក៏សូមថាមិនទាន់បញ្ចប់ទេញាតិញោមនៅសមមួយសំណួរទៀតទេមួយសំណួរហ្នឹងបញ្ចប់ហើយហើយមួយសំណួរហ្នឹងប្រហែលជាទាល់ហើយបើសិនទាល់ទេអនុថែទៅភ្នំពេញវិញអត់ឲ្យជិះឡានឲ្យជិះកង់ទាល់ដល់ភ្នំពេញហើយអនុថែសំណួរចុងក្រោយហើយសំណួរចុងក្រោយនេះតាមខ្ញុំកណាដឹងម្ចាស់ដើមទានប្រធានដើមបុណ្យក៏គាត់បានកសាងវិហាររកសេនាសនៈចាប់ចូលជាសេនាសនៈទានតើសេនាសនៈទាននឹងមានផលានិសង្សយ៉ាងណាខ្លះហើយបន្ទាប់ពីអនុថែប្អូនបានបញ្ជាក់នៅសេនាសនៈទានហើយសូមនិមន្តបញ្ចប់ធម៌តែម្ដងដើម្បីកុំឲ្យខាតពេលវេលាសូមអរតនានិមន្ត តសវចនងអហង្សុទ្វាមហាថេរេអ្នកបានលឺហើយនៅព្រះសូរសៀងស្នៀងព្រះវាចាថ្លាថ្លែងសម្ដែងតាំងពីខាងដើមរហូតដល់ចុងបញ្ចប់ឃើញទៅសួរខ្ញុំកណាច្រើនណាស់ឥឡូវនេះបពិតប្រគុណម្ចាស់ដ៏មានធ្គាមខ្លាចការខ្លីជាគង់ដូចសេកភ្នែកមន់ព្រីដំណើរតម្រៃសម្ដីល្អហើយចេះសាកសួរធរកិនយ៉ាងល្អិតហ៊ានទៅនៅសួរតែ2 3សំណួរទៀតមកតអស់អ្នកយ៉ាងកញ្ញហើយប្រគុណម្ចាស់ហើយចឹងចេះដឹងតន់ញោមណាសូរិយាបអទេសទៅចិត្តអស់ស្ដងគុតរលត់ប្រសូសែងពីផែនផសធាទៅហើយនៅតែយើងទាំងពីរអង្គនឹងបាច់បាច់ប្រឆេះចុះប្រឆេះឡើងមិនប្រឈប់នឹងយាយតាទៅបាត់អត់អ្នកយ៉ាងកញ្ញតែមកចឹងបានជាខ្ញុំកណានឹងចេះតែលបលបមើលខ្លាចយាយឡើងបើឡើងយីសញ្ញោប្រាប់ផងអាងឡើងតាមប៉ុន្តែចេះមានលក្ខខណ្ឌមួយមិញនឹងដូចជាប្របាកដែរលោកថាបើអាត្មាឆ្លើយសំណួរនឹងមិនរួចទេត្រឡប់ទៅវិញមិនឲ្យជិះឡានទេឲ្យជិះកង់ពីនឹងរហូតភ្នំពេញញោមអាត្មាតាំងពីកើតមកប៉ុណ្ណឹងមិនដែលជិះកង់ទេញោមហើយនៅស្រុកកំណើតឯខាងអាត្មាក៏គេមិនដែលជិះកង់ដែរគេជិះតកែពេកគេទុកកង់ឲ្យវិលបើមិនជិះកែពេកជិះលើរៀនលើចង្អើវាហើយបើជិះកង់វាវិលឲ្យមិនកើតហើយចឹងជិះកង់អត់ជិះទេទុកកង់ឲ្យវិលប្រគុណម្ចាស់ជិះឲ្យមិនជិះចុះខ្ញុំកណាមជិះកង់ទេសូមជិះកែបហើយ ពុទ្ធបរិស័ទ ជាកិច្ចចង់បញ្ចប់ប្រគុណម្ចាស់សួរអំពីអានិសង្សសេនាសនៈត្បិតឮថាញោមញាតនៅខាងឯនត្រើយខាងនាយសមុទ្រនោះគាត់តែងតែផ្ដល់ឧបត្ថម្ភដើម្បីជាថវិកាយកមកកសាងក្នុងវត្តនេះដូចជាកសាងជួសជុលព្រះវិហារសមិទ្ធិផ្សេងផ្សេងទៀតយ៉ាងច្រើនជួនកាលផ្ញើថវិកាមកធ្វើជាបុណ្យកុសលសូម្បីគាត់មិនបានមកផ្ទាល់ក៏ដោយក៏ប៉ុន្តែជាកម្រៃថវិការបស់គាត់ដែលបានមកយើងក៏នាំគ្នាធ្វើជូនដើម្បីទំនុកបំរុងអញ្ចឹងបុណ្យកុសលត្រូវតែបានដើម្បីជាកិច្ចចូលរួមសម្ដែងពីអានិសង្សនេះអាត្មាសូមសម្ដែងសរុបសង្ខេបទាំងអស់តែហ្មងទៅដើម្បីជាការលើកកម្លាំងចិត្តមួយដែរញោមណាឲ្យដឹងថាតើញោមធ្វើបុណ្យនឹងជាសង្ឃទានផងជាទានផងជាសេនាសនៈទានផងជាតក្ខិណានុបទានផងនឹងវាមានផលយ៉ាងម៉េចអាត្មានឹងអតីតនិទានរឿងខ្លះខ្លះជូនបន្តិចបន្តួចទៅទៀតញោមនិយាយពីរឿងអ្នកធ្វើទានជុំគ្នាអញ្ចឹងស្រាប់តែនឹកឃើញចង់ចាក់បាញ់ឆែវចង់ធ្វើទានជុំគ្នាហ្នឹងអាត្មាមើលក្នុងប្រជុំនិទានជាដកនិយាយពីមោគលានទៅជួបទេវតាមួយក្រុមមានគ្នា25នាក់នៅឯឋានសួគ៌មោគលានសួរតែហ្មងថាណែអ្នកទាំងអស់គ្នាធ្វើអំពើអីក៏បានមកកើតជាទេវតាទាំង25នាក់យ៉ាងនេះស្រាប់ទេវតាទាំង25នាក់ហ្នឹងរាយរាប់ប្រាប់មួយម្ដងមួយម្ដងថាខ្ញុំព្រះអង្គទាំងអស់គ្នានឹងធ្វើបុណ្យនឹងធ្វើទៅតាមលទ្ធភាពទេវតាមួយថាខ្ញុំបាននំមួយទេវតាមួយថាខ្ញុំនោះបានលក់មួយក្តាប់ទេវតាមួយថាខ្ញុំបានបន្លែមួយក្តាប់ទេវតាមួយថាខ្ញុំបានផ្លែមាក់ប្រាងមួយទេវតាមួយថាខ្ញុំបានផ្លិតស្លឹកត្នោតមួយទេវតាមួយថាខ្ញុំនោះបានផ្លែនេះបន្តិចបានបន្លែនោះបន្តិចទាំងអស់ទាំង25នាក់ហ្នឹងញោមអញ្ចឹង25នាក់ហ្នឹងធ្វើបុណ្យរួមគ្នាទាំងអស់យាយណាមានចេកចេកទៅយាយណាមានអំពៅអំពៅទៅយាយណាមានតកួនតកួនទៅយាយណាមានតសក់តសក់ទៅយាយណាមានពហុពហុទៅយាយណាមានអំបិលអំបិលទៅយកមកជុំគ្នាធ្វើបុណ្យប្រគេនលោកឆាន់ហើយក៏ស្រាប់តែខ្លួនឯងស្លាប់ទៅទៅកើតឋានសួគ៌ទាំង25នាក់ដែលមកលៀនបានឃើញហ្នឹងបានគេតសាថាផលនៃការធ្វើទានរួមគ្នាវាបានផលអញ្ចឹងបានយើងនិយមថ្ងៃណាមួយទៅបបរប្រគេនលោកឲ្យជុំគ្នាថ្ងៃណាមួយចាក់បាញ់ឆៅប្រគេនលោកឲ្យជុំគ្នាថ្ងៃណាមួយធ្វើបាញ់ហយប្រគេនលោកឲ្យជុំគ្នាប៉ុន្តែសូមផ្ដាំផងបើធ្វើថ្ងៃក្រោយអរិទ្ធនានិមន្តមហាថែនេះមកផងខ្ញុំណាកុំឲ្យលោកស្ដាយហើយចឹងទៅដល់ឲ្យយើងធ្វើជុំជុំគ្នាអញ្ចឹងទៅវាបានផលយ៉ាងហ្នឹងបានជាគេមកស្ដាប់ធម៌អញ្ចឹងពីជំនាន់ព្រះគេជ្រះថ្លាគេចង់បំបែកគ្នាធ្វើតាមផ្ទះក៏មានដែរអ្នកខ្លះគេមកធ្វើជុំគ្នាអ្នកខ្លះគេចង់ធ្វើតាមផ្ទះចែកលោកឲ្យតល្អស់ពីជំនាន់ព្រះញោមជួនកាលស្ដាប់ធម៌ចប់គេចែកលោកយកអស់ទៅយកទៅយកទៅផ្ទះយកទៅស្ដាប់ទៅធ្វើចង្ហាន់មួយអង្គមួយអង្គបានជានៅខាងភូមិភាគខាងកើតមានខាងព្រៃវែងកំពង់ចាមមួយចំនួនធំហ្នឹងគេធ្វើបន់កាន់អង្គកាន់អង្គហ្នឹងតែគេធ្វើបន់អាត្មាធ្លាប់ទៅចូលរួមបើថាគេមុនលោក200អង្គគេធ្វើរោង200ញោមហើយគេចែកលោកហ្មងគ្រួសារនេះយកមួយអង្គនោះគ្រួសារនោះយកមួយអង្គនេះ